ដើរតួជាខ្លួនឯងនឹងវាជាហេតុណានៅពេលដែលខ្លួនឯងនឹងឲ្យយកទៅធ្វើសកម្មភាពផ្សេងៗទៅកើតជាមួយនឹងអកុសលចិត្តហ្នឹងហើយខ្លួនឯងនឹងដើរតួជាមូលដើរតួជាឫសគល់ដោយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថ្មលើកពីម្សិលមិញព្រះអង្គសម្ដែងថាលោភៈអកុសលៈមូលំណា លោភៈនឹងវាដើរតួជាឫសគល់នៃអកុសលក្នុងពេលនោះលោភៈនឹងឯងដើរតួជាមូលៈអញ្ចឹងបើនិយាយពីអយញោមថាម៉េចបានដាក់ហេតុពីរដងថាអាខ្លួនវាគេចង់បញ្ជាក់ថាវាជាហេតុមួយហើយខ្លួនវានឹងអត់តមានសកម្មភាពអីទេប៉ុន្តែវាជាហេតុលោភៈទោសៈវាមានជាហេតុនឹងហើយប៉ុន្តែនៅពេលដែលខ្លួនឯងនឹងដើរតួទៅជាមួយអកុសលចិត្តវាទៅជាអកុសលមូលនឹងក្នុងប្រសូតណាអានឹងសម្ដែងនេះសម្ដែងនៃប្រសូតអញ្ចឹងណាដើរតួយកលោភៈនឹងដើរតួជាមូលនៃការបង្កើតអកុសលនៃការបង្កើតកុសលនៃការបង្កើតចិត្តជាអព្យាកតៈចឹងកន្លែងហ្នឹងវាដើរតួជាហេតុនៃកុសលផលអកុសលផលអព្យាកតៈផលអញ្ចឹងណាចឹងបានវាទៅជាហេតុចាប់ថែមមិនហ្នឹងឯងញោមកែវនេះមិនថាភ្លឺជាងមុនហើយបានណាពយល់តិចតិចលេចលើងឹតជាងមុនអត់ទេលោកម្ចាស់គ្រូកាន់តែច្បាស់ជាងមុនហើយលោកម្ចាស់បានបងវិគីបន្ថែមឲ្យបានលោកម្ចាស់បន្ថែមមកទៀតមកឥឡូវខ្ញុំកណាតាមពិតយល់ហើយគឺហេតុនឹងបានហេតុតុហេតុបានថាឈ្មោះរបស់គាត់នឹងគឺដូចថាលោភៈអញ្ចឹងចឹងលោភៈនឹងគាត់គឺខ្លួនគាត់នឹងគឺជាហេតុមួយហើយហើយនៅពេលដែលខ្លួនគាត់នឹងទៅនៅពេលដែលខ្លួនគាត់ខ្លាយទៅជាឫសគល់គឺជាមូលនៃលោភៈអកុសលចិត្តគាត់នឹងគឺដើរតួនាទីជាមូលប៉ុន្តែនៅពេលដែលគាត់អត់មានធ្វើសកម្មភាពអីគេគឺខ្លួនគាត់នឹងដូចថានិយាយទៅគឺគាត់មានតួនាទីពីរអញ្ចឹងលោកម្ចាស់ដូចថាដូចខ្ញុំកណាអញ្ចឹងបើអត់ធ្វើអីទេខ្ញុំកណាដូចថាជាម្ដាយអញ្ចឹងទៅប៉ុន្តែពេលខ្ញុំកណាទៅធ្វើការខ្ញុំកណាជាអ្នកសរសេរកូដអញ្ចឹងណាលោកម្ចាស់អញ្ចឹងពេលខ្ញុំកណាធ្វើអីជាម្ដាយនោះគឺដូចជាហេតុអញ្ចឹងគឺខ្ញុំតួទីទីនេះជាហេតុដល់ពេលខ្ញុំកណាទៅធ្វើការធ្វើជាអ្នកសរសេរកូដអញ្ចឹងខ្ញុំកណាគឺជាឫសគល់ឬជាមូលដែលបង្កើតជាអកុសលអញ្ចឹងណាលោកម្ចាស់អរគុណនឹងលោកលើកឧទាហរណ៍មួយទៀតនៅក្នុងរឿងហ្នឹងលោកថាគ្រប់ធម៌ទាំងអស់បើមិនមានមូលទេធម៌ទាំងអស់មិនតាំងមាំនៅដោយល្អទេលោកលើកដូចជាសារាយចកនៅលើទឹកហ្នឹង កាលណាបើអត់មានស្អីមកជួយទប់សារាយនឹងចកទេសារាយនឹងចកនឹងរមែងរសាត់រប៉ាត់រប៉ាយទៅដោយកម្លាំងនៃរលកខ្លះដោយកម្លាំងនៃខ្យល់ខ្លះអញ្ចឹងអីដែលជួយទប់ណាសារាយហើយនឹងចកនោះគឺទឹកអញ្ចឹងចង់បានន័យថាចកនឹងប្រៀបដូចជាហេតុមួយអញ្ចឹងហើយមូលហេតុដែលទប់សារាយនឹងចកនឹងជាហេតុមួយទៀតជាមូលមួយទៀតជាឫសគល់នាំឲ្យចកឲ្យនឹងសរាយនៅលើទឹកនឹងតាំងមាំអញ្ចឹងទៅបីខ្យល់ទៅបីអីយ៉ាងណាក៏ដោយក៏ចកនឹងវាអត់ទៅណាដែរគឺវាជួយទប់ដោយសារទឹកជួយទប់
ឹងដូចគ្នាអញ្ចឹងថាយើងមានហេតុហើយប៉ន្តែបើយើងអត់យកហេតុហ្នឹងទៅសាងសេចក្តីអាក្រក់ឬក៏សេចក្តីល្អទេក៏វាមិនបានជាឫសគល់នៃអកុសលឡើយហ្នឹងហើយតោះតទៀតអញ្ចឹងយើងមិញហ្នឹងចូលមកសាច់រឿងយើងវិញបែកថយក្រោយអញ្ចឹងមិនសារញោមចូលមកអត់តាន់មកអញ្ចឹងហេតុអេកហេតុកចិត្តគឺមានហេតុមួយហេតុមួយហ្នឹងគឺមោហៈហេតុយើងសួរពីចិត្តគឺយើងយកហេតុជាចេតសិកមកប្រកបអញ្ចឹងយើងឃើញមោហៈមូលចិត្តពីរដួងហ្នឹងគឺមានតែហេតុមួយប៉ុណ្្នឹងឯងគឺមានតែមោហៈហេតុហើយមោហៈហេតុហ្នឹងកើតក្នុងចិត្តទាំងពីរដួងហ្នឹងក្នុងវិជាកិច្ឆាសម្បយុត្តក៏មានមោហៈក្នុងឧទច្ចសម្បយុត្តក៏មានមោហៈតែមួយហ្នឹងទេអត់មានលោភៈក្នុងវិជាកិច្ឆាឬក៏ឧទច្ចទេ ចំណែកទ្វិហេតុកចិត្តចិត្តដែលមានហេតុពីរប្រកបហ្នឹងហើយនេះនិយាយពីចិត្តណាណាតទ្វិហេតុកចិត្តតើចិត្តប្រមាណដួងដែលមានហេតុពីរប្រកបអូចិត្ត22ដួងលោកចាស់មានហេតុពីរប្រកបអីខ្លះញោមនៅក្នុងអកុសលចិត្ត12មាន10វាមោហៈមូលចិត្ត2ដួងនិងកាមសងបណៈមាន12លោកចាស់នៅជាគតិបព្វយុត្តក្នុងកាមសងបណៈ12ញ្ញាណបព្វយុត្តត្រូវហើយញោមជុនហេងត្រូវចាស់ក្រើមចឹងត្រូវហើយណែអញ្ចឹងនៅក្នុងអកុសលចិត្ត10ដួងហ្នឹងក្នុងលោភៈមានហេតុ2គឺលោភៈនិងមោហៈទោសៈមានហេតុ2គឺលោទោសៈនិងមោហៈណាភ្លេចរកអានឹងហ្នឹងហើយរកសរុបត្រូវអីទេរងចំនួនណាចិត្តហើយចំណែកមហាកុសលហ្នឹងក៏មានញាណបព្វប្រយុទ្ធ4ដួងដែលមានហេតុ2គឺអលោភៈនិងអតោសៈហើយវិបាកក៏4កិរិយាក៏4ហ្នឹងជាញាណបព្វប្រយុទ្ធនេះស្រួលយល់ណាស់អត់ពិបាកទេចិត្តហ្នឹងគឺមានហេតុ2ក៏ណាហេតុ1ហេតុជាអកុសលហេតុហេតុ1គឺជាកុសលហេតុហើយនឹងឬក៏សោភណហេតុនិយាយទៅត្រូវជាងណាចំណែកទី3តិហេតុកៈចិត្តចិត្តដែលមានហេតុប្រកបបាន3ហេតុណាខ្ញុំជន់ហែងលើកដៃរហូតណាវីរៈនារីណាខ្ញុំជន់ហែងចិត្តលើកដៃអត់ចង់អគេូខេខ្លះក្បាលនេះចាក្រើអត់ឃើញមានអ្នកលើកដៃឃើញញោមមួយហ្នឹងឯងគណៈតេហេតកៈនឹងមាន47មហាកសលញានសម្យុត4មហាវិបាក4មហាកិយា4មហាកតៈ27លោកត្រ8ចាក្រើញោមនាងតូចត្រូវអត់អូចាស់ជិះខ្ញុំយកលោកត្រ40បានដែរខ្ញុំឃើញហេតុ3មាន79ត្រូវមាននៅក្នុងកាមសងបណៈ12មហាកតៈ27និងលោកុត្តរៈ40នឹងរាប់យកពិស្ដា121ដួង
អានឹង40ឬ79ថាណាចាខ្សែម៉ាន47ហ៎7ឬ79 777ចាំគ្រូដាក់តែ7ហ្នឹង77ដល់79ប៉ុន្តែរាប់មួយពិសដាមួយទៀតសង្ខមិនេខបត្រូវដូចគ្នាអាយហ្នឹងហើយត្រូវហើយចឹងហេតុ3គេរាប់បែបហ្នឹងហើយណាញ៉ែណាសម្បយុទ្ធមហាកុសល4មហាវិបាក4មហាកិរិយា4ហើយចិត្តចាប់ពីឈានចិត្តទៅគឺជាចិត្តប្រកបដោយបញ្ញាទាំងអស់ចិត្តប្រកបដោយហេតុ3ពីព្រោះឈានអ្នកដែលសម្រេចឈានបាននឹងសម្បីបដិសន្ធិត្រូវតែជាបុគ្គលតេហេតុកៈបុគ្គលទៀតពុទ្ធជននឹងជាតេហេតុកៈពុទ្ធជនទុហេតុកៈក៏ចម្រើនឈានអត់បានសម្រេចដែរនឹងអញ្ចឹងចាប់ពីឈានទៅគឺសត្វជាបុគ្គលប្រកបដោយបញ្ញាមានបដិសន្ធិមកជាតេហេតុកៈស្រេចណាយ៉ាងចិត្តប្រកបដោយបញ្ញាទាំងអស់តែអ្នកមានបុណ្យច្រើនហើយបានអាចសម្បូរពូជបញ្ញានឹងមកបានអាចសម្រេចឈានបានតោះឥឡូវចេះអស់ហើយអញ្ចឹងមានអីបាក់ទៀតចូលមកបង្ហាញកន្លែងនេះបង្ហាញតែអសញោមចេះអបាត់ហើយណាអញ្ចឹងអាត្មាសួរនឹងសួរបាច់មើលសភើអញ្ចឹងយើងរៀនយើងចាំទុកយល់ខ្លួនឯងថានៅតាណាតាណាតាណាបាត់សភើក៏អាចឆ្លើយបានតែយើងមើលតារាងនេះយើងចេះតែឆ្លើយតាមសភើហើយអេកហេតុកៈចិត្តមាន2ដួងពីហេតុកៈ22អីខ្លះតែហេតុកៈ47នឹងអីខ្លះនឹងយើងរាប់តាមចំនួនតែមានបាយយើងរាប់តាមយល់ទៅហើយបានត្រូវហើយថ្មមិនបន្ថែមអីទៀតទេកន្លែងហ្នឹងហើយប្រមាណហើយប្រមាណនៅក្នុងហ្នឹងបានបញ្ជាក់ហើយណាបោភៈហ្នឹងដីតោសៈក្តីមហាកុសលមហាវិបាកនិងមហាកិរិយាក្តីក៏មានចិត្តជាញាណវប្បយុត្តចិត្តប្រកបចិត្តមិនប្រកបដោយបញ្ញាបន្ទសួរបន្តិចទៀតមកសួរថាហេតុអីបានព្រះអរហន្តមានចិត្តដែលមិនប្រកបដោយបញ្ញាដែរបើលោកបរិបូរដោយបញ្ញាហេតុអីមានទ្វិហេតុកៈចិត្តដែរមានញោមណាជួយអាចឆ្លើយបាននៅទូទីទេអ្នកលើកដៃមកញ៉ែញោមសុនហេងឆ្លើយអ្នកអាចមិនចឹងទុកឲ្យគេផងមកអ្នកលើកដៃផ្សេងទៀតមកញោមសុនហេងឆ្លើយអ្នកអាចអស់ហើយញោមបានធោហៈកណាសូមនមស្ការថ្វាយបង្គំលោកម្ចាស់គ្រូទីចម្ងាយទានសូមគោរពជ្រាបសួរបងប្អូនទាំងអស់គ្នាកណាសូមរៀនឆ្លើយថាហេតុអ្វីបានជាព្រះអរហន្តព្រះអរហន្តទាំងឡាយមានញាណវិបយុត្តចឹងហើយលោកម្ចាស់គ្រូហ្នឹងហើយបាទហេតុកណមាានទីកណាទានពីព្រោះថាព្រះអរហន្តពេលដែលលោកពិចារណាធម៌លោកត្រូវតែមានញាណសម្បយុត្តហើយដូចជាលោកព្រះអង្គលោកដងទឹកដងទឹកឆាន់ឬក៏ងូតទឹកឬក៏ដើរធ្វើនេះធ្វើនោះក្ពេកក្ពុកក្នុងជីវិតនោះលោកមិនចាំបាច់
ពិចារណាយកបញ្ញាមកគិតទេកណាឆ្លើយបានប៉ុណ្ណឹងអរគុណទៀនអឺសិនសុខអាយញោមណាចាំបន្ថែមហ្នឹងឯងព្រះអង្គកណាសូមស្មាតទូកណាសូមសាក់លបងឆ្លើយព្រះអង្គបាទហេតុដែលព្រះរហន្តទាំងឡាយលោកមានញាណវិបយុទ្ធដោយសារឧទាហរណ៍ដូចជាលោកស្មាតទូដូចលោកយាងចូលបន្ទប់ទឹកអីនោះព្រះអង្គហើយចាក់ថ្មិញដូចជាសាមញ្ញសាមញ្ញនោះព្រះអង្គនឹងដូចអត់ចាំបាច់ប្រើញាណសម្បយុទ្ធទេជាញាណវិបយុទ្ធព្រះអង្គស្មាតទូអើហូបដែរវិញញ៉ៃរួមសកម្មភាពទាំងឡាយណាដែលលោកមិនបង្អោនញៀនមិនបង្អោនបញ្ញាក្នុងការពិចារណានៅសភាវៈធម៌ទាំងឡាយនោះឯងគឺជាញាណអបប្រយុទ្ធពោលពាក្យតែញាណអបប្រយុទ្ធមិនប្រែថាល្ងង់ទេណាហ្នឹងឯងចិត្តដែលប្រះចាកបញ្ញាមិនមែនប្រែតែចិត្តល្ងង់ទេមោហៈបានល្ងង់តែនៅក្នុងញាណអបប្រយុទ្ធអត់មានមោហៈប្រកបជាមួយទេណាហ្នឹងហើយចឹងបាននៅក្នុងអត្ថរបស់មហាកុសលហ្នឹងមានពាក្យថាឆេកត្ថៈកុសលហ្នឹងណាក្នុងអត្ថ5យ៉ាងមានឈ្មោះថាឆេកត្ថៈមហាកុសលចិត្ត8ដួងហ្នឹងគឺចូលនៅក្នុងពាក្យថាឆេកត្ថៈទាំងអស់ប៉ុន្តែឆេកត្ថៈខុសគ្នាក្នុងកម្រិតបញ្ញាឆេកត្ថៈហ្នឹងឆេកកត្ថៈនឹងគឺល្អជាងប្រសើរជាងពំពោះបដងឧត្តមជាងមានឧបាយក្នុងការគិតដោយឆេកកត្ថៈតែតើតើញាណបព្វយុត្តវិឆ្លៀសមានឧបាយក្នុងការចេញពីអកុសលដែរសូម្បីតែនៅក្នុងសតិប្បដ្ឋានទាំង4ណាអង្គធររបស់សតិប្បដ្ឋាននឹងក៏រាប់មហាកុសល8ដួងដែរសតិប្បដ្ឋានណាហើយសតិចេតសិកប្រកបជាមួយមហាកុសលចិត្ត8ដែរមានញាណប្រយុទ្ធក្នុងហ្នឹងក្នុងខណៈដែលសតិហ្នឹងវាមិនទាន់មានកម្លាំងក្នុងការរលឹកដឹងសភាវៈធម៌អញ្ចឹងក្នុងខណៈហ្នឹងនៅតែជាញាណប្រយុទ្ធបានដែរអញ្ចឹងព្រះអរហន្តជាបុគ្គលបរិបូរណ៍ដោយសតិគ្រប់ការទាំងពួងប៉ុន្តែសតិលោកហ្នឹងក៏មានសតិនៅក្នុងញាណប្រយុទ្ធដែរដោយការមិនបានរលឹកដឹងដូចខ្ញុំលើកពីរឿងມັນប្រកាសថាលោកទៅបន្ទប់ទឹកនឹងជាញាណវប្បយុត្តក៏អាចប្រកាសដែរព្រោះនៅក្នុងសតិប្បដ្ឋានបងសំដែងវិខោដែលត្រូវពិចារណាហ្នឹងក្នុងសម្បជាញ្ញបពៈហ្នឹងលោកប្រាប់តាំងពីការបាតចីវរចូលបន្ទប់ទឹកបន្ទោបងអុចារៈបស្សវៈហ្នឹងព្រះអរហន្តកន្លែងហ្នឹងក៏លោកមានដែរបើសិនជាលោកមានសតិរលឹកដឹងព្រោះព្រះអង្គឲ្យរលឹកហ្នឹងគ្រប់ការទាំងពួងគ្រប់ទីទាំងពួងចូលបន្ទប់ទឹកមិនតោបងអុចារៈបស្សវៈការបរិភោគដេកដើរឈរអង្គុយនឹងត្រូវមានសតិប៉ុន្តែបើសិនជាសតិនោះមិនបានទៅកំណត់សភាវៈដោយបញ្ញាទេមិនបានកំណត់អនិច្ចំទុក្ខំអនត្តាឬក៏ឃើញសភាវៈតាមសក្តិពិតដោយការពិចារណាដោយបញ្ញាទេអានឹងក៏ធ្លាក់ចុះក្នុងញាណអវប្រយុទ្ធណាយ៉ាងថាដូចជាពេលលោកស្រង់ទឹកអីជាដើមយ៉ាងទៅហើយក៏មិនប្រកាសថាឲ្យតែលោកស្រង់ទឹកសតញ្ញាណវប្បយុត្តក៏អត់ដែរគាត់ថាពេលណាសកម្មភាពណាដែលលោកមិនបានយកបញ្ញាទៅសង្កេតពិនិត្យសភាវៈធម៌ក្នុងពេលនោះជាញាណវប្បយុត្តហើយ
ប៉ុន្តែកុំច្រឡំប្រែភាគថាញាណពប្រយុទ្ធប្រែទៅចិត្តល្ងង់ប្រែចឹងអត់បានទេព្រោះល្ងង់គឺអវិជ្ជាទេ ណែតាញោមពុជគីលោកចាស់គ្រូគណៈសូមមស្ការអញ្ចឹងគណៈព្រះអរហន្តមកលោកនិមន្តហើយហើយប្រោះសត្វទៅបញ្ញលធោអីញញសម្បយុទ្ធត្រូវឯលោកចាស់គ្រូហ្នឹងហើយអាចថាបានអាចថាជាញ្ញសម្បយុត្តបានពលកមានអបាយក្នុងការពិចារណាអាហ្នឹងក៏មិនអាចថាជាញ្ញសម្បយុត្តតែម្យ៉ាងក៏មិនបានដែរហ្នឹងហើយឧទាហរណ៍ថាអាត្មាបយលធរចុះពេលខ្លះគ្រាន់តែជាការចាំអាត្មាតែមានអាត្មាហ្នឹងទៅធ្លុះទៅពិចារណាសង្កេតសភាវៈឫស៊ីជ្រៅទេស្មាគាត់តែចាំ1 2 3 4 5សួរញោមថានេះមានចំនួនប៉ុន្មាននោះមានចំនួនប៉ុន្មានពេលខ្លះទៅអាត្មាយកសញ្ញាអាត្មាចាំហ្នឹងតែញោមរាប់លេខមិញហ្នឹងអាត្មាសួរថាទ្វិហេតុកៈមានប៉ុន្មានមាន22សួរថាញោមឆ្លើយហ្នឹងបញ្ញាអ្នកឆ្លើយឬក៏សញ្ញាអ្នកឆ្លើយសញ្ញាជាសញ្ញាលោកម្ចាស់ចាគំ្រូតាមមេរៀនលោកម្ចាស់គ្រូហើយញោមឆ្លើយនឹងអាចកំណត់ថាវាជាញាណសម្បយុត្តបាននេះអត់ទេលោកម្ចាស់គដ្រូចូអត់នេះទេបានទេជាបញ្ញាជាសញ្ញាចាំទេតែការឆ្លើយនឹងចិត្តនឹងជាចិត្តអីជាអកុសលឬក៏កុសលជាកុសលចិលត្ោតកម្ចាស់គ្រូជាកុសលហើយកំណត់ថាការឆ្លើយធម៌នឹងជាបញ្ញាឬក៏ជាញាណវប្បយុត្តអាចកំណត់ខ្លួនឯងបាននេះជាញានវិបយុទ្ធហើយលោកដូម្ចចកាំស់ណត់អត់បានលោកម្ចាស់គ្រូប៉ុន្តែមិនមែនជាញានសម្បយុទ្ធទេមានតែវិបយុទ្ធតែចឹងយើងមានតែវិបយុទ្ធនោះហើយมันមានបញ្ញាតណាទេចាំខ្សសែាអាវិបយុទ្ធក៏មិនបានទេចាំគណៈតាមមានអីទេណានិមន្តនិមន្តលោកចាំអញ្ចឹងសរុបមកវិញថាយើងកំណត់តាមព្រះរហន្តសម្ដែងធម៌សត្វបញ្ញាទាំងអស់ក៏មិនប្រកាន់ដែរហើយព្រះរហន្តខ្លះដែលមិនបែកធ្លាយបដិសម្ភិទាណាសម្បីពេលខ្លះព្រះរហន្តខ្លះពោលធម៌ខុសទៀតដូចនៅក្នុងសម័យកាលក្រោយមកនេះគឺសម័យពុទ្ធកោសាចារ្យហ្នឹងមុនពុទ្ធឃោសាចារ្យបន្តិចมันមានព្រះរហន្តសេនាបុខុសដែរណាព្រះនរោត្តមតាមប្រវត្តិហ្នឹងលោករៀបចំសភៅអីអីហ្នឹងមានការដុតសភៅមានការអីចោលអញ្ចឹងខាងស្រីលង្កាហ្នឹងរករឿងលោកខឹងស្អប់លោកអីហ្នឹងថាលោកតែហ្នឹងគាត់តែជាពាក្យតគ្នាមកទេណានឹងប៉ិតទេប៉ុន្តែមានមិនក្នុងអត្តត្រៃវិដាតកថាអីទេគ្រាន់ថាសភៅសម័យក្រោយក្រោយទៅសេពីរឿងរបស់លោកនឹងថាជនជាតិស្រីលង្កាហ្នឹងមានការខឹងសម្បាពីលោកអីចឹងទៅហើយក៏មានលើកថាព្រះរហន្តខ្លះលោកទៅសេសភៅមានការផ្លែងផ្លាត់ប៉ុន្តែមិនមែនលោកកើតដោយអកុសលទេតែព្រះរហន្តលោកមិនបានបែកធ្លាយបដិសម្ភិទាសូម្បីព្រះរហន្តខ្លះចំណេះដឹងចាញ់បុត្រជនព្រះរហន្តខ្លះទៅរៀនពីបុត្រជនទេលោកត្រាស់ដឹងតែសភាវៈធម៌សច្ចធម៌លោកដឹងបុត្រជន
ចេះចាំបត្រៃវេដកសូត្រមាត់រិលតែសភាវៈអត់ឃើញចាំទាំងតួសញ្ញាអ្នកចាំរត់មាត់មកដោយសារបនបលោកច្រើនហ្នឹងហើយហើយអ្នកយើងមើលសម័យមុនអីអង្គខ្លះធ្លាក់រូទេដល់ត្រួតត្រងត្រៃវេដក3ហ្នឹងហើយអញ្ចឹងមានអញ្ចឹងតែហ្នឹងហើយសម្បីនៅក្នុងប្រសងជនជាតិភូមាក៏ចឹងដែរមកសួរលោកខ្មែរយើងទៅរៀនអង្គខ្លះត្រួតត្រងត្រៃវេដក3ប៉ុន្តែក្នុងវិន័យក្នុងការបដិបត្តិកលែងខ្លះមកសួរប្រសងដែរมันបានត្រួតត្រងត្រៃវេដកហើយនឹងការស្លៀកពាក់អីមួយចំនួនឬកលែងខ្លះលោកកាន់យកអត់បានទៀតការស្លៀកពាក់ទៅខុសក្នុងព្រះវិន័យហ្នឹងក៏ទៅតាមហ្នឹងហើយខ្លះក៏មិនបានត្រួតត្រងដោយការបដិបត្តិទេគ្រាន់តែត្រួតត្រងគម្ពីរតែប៉ុណ្ណឹងដូច្នេះទាំងអស់ហ្នឹងសួរត្រួតត្រងព្រះត្រៃវេដកហ្នឹងអាចផុតពីអបាយភូមិទេអត់ប្រកាសទៀតហ្នឹងអត់ប្រកាសព្រោះមានរឿងអ្នកត្រួតត្រងព្រះត្រៃវេដកធ្លាក់នរកដែរហ្នឹងអញ្ចឹងដោយសារអីតួសញ្ញាចាំទេបើលោកមានការចេះចាំហើយមានបញ្ញាគ្រប់ការទាំងពួងមានសតិដោយព្រះរហន្តអ្នកចាំព្រះអង្គអាចមានកំណត់ថាអ្នកចាំបិដកទាំងអស់ទៀងទៅកាន់សុគតិអត់ទេមានតែចូលអសោតាបានមានតែអ្នកយល់សភាវៈធម៌តាមសេចក្តីពិតទេទោះបីមិនទាន់បានសោតាក៏ដោយឲ្យតែយល់សភាវៈតាមសេចក្តីពិតដោយវិបស្សនាយ៉ាងជ្រាលជ្រៅអប់រំខ្លួនបានឲ្យល្អទោះបីមិនចេះចាំធម៌ច្រើនក៏ឈ្មោះថាជាបណ្ឌិតហើយនឹងរួចផុតចាត់ទុកក្នុងការអនាគតហើយចូលអសោតាបាននោះទៀងទៅកាន់សុគតិតែម្យ៉ាងទៀតផងហ្នឹងហើយឥឡូវហ្នឹងដល់ម៉ោងអាត្មាត្រូវទៅហើយញោមហ្នឹងហើយដោយសារថ្ងៃនេះសុំបង្រៀនមួយម៉ោងហើយនឹងដោយសារអាត្មាត្រូវជូនញោមប្រាស់ទៅពេទ្យគាត់បញ្ហាជើងហើយពិនិត្យអញ្ចឹងជួបគ្នាត្រឹមហ្នឹងហើយញោមដែលលើកដៃសួរជើងសួរខាងក្រុមទៅសាមមកទៀតញោមបងរតនៈជួយសម្រួលក្រុមហើយអាត្មាចេញមុនអញ្ចឹងដាច់ឬអត់បងរតនៈអត់ដាច់ទេគុណចាស់អត់ដាច់ទេមុនអរប្រគុណច្រើនគុណចាស់ចាក់គ្រូដាក់កណាហោះវិញមកលំចាស់មុនចេញបានទៀតអត់អីអមផ្លេចដាក់ហោះអញ្ចឹងទៅស្រួលហើយលោកគ្រូក្លែងផកលំអាយទៅលោកគ្រូតែមកកាតនេះខ្ញុំដាក់ account ផ្សេងឥឡូវខ្ញុំក្លែងផោះទៅបានអញ្ចឹងឥឡូវថ្មដាក់ហោះទៅអញ្ចឹងកណាចាក់គ្រូអញ្ចឹងហើយអញ្ចឹងថ្មចម្រើនពលាញាតិញោមតាមនេះមុនចុះ লাই ចាំបិទផងឬក៏អាត្មាបិទចាំកណាបិទចាស់គ្រូទៅចប់ទៅបិទតាមដងកណាសូមនមស្ការលោកចាស់គ្រូកណាសូមនមស្ការលាលោកចាស់គ្រូគ្រូកណាអបគុណលោកចាស់គ្រូកណាអបគុណចាស់គ្រូកណាសូមលាលោកចាស់គ្រូអរគុណលោកចាស់គ្រូអរគុណលោកគ្រូលោកចាស់គ្រូមុនទៅតែសិក្ខាកាមយើងអត់ទាន់ទៅទេណាយើងនៅបញ្ចប់ដល់ម៉ោង2សូមអញ្ជើញលោកពុបុណ្ណាមានសំណួរអីពាក់ព័ន្ធនឹងមេរៀនសូមអញ្ជើញខ្ញុំសូមជំរាបសួរលោកគ្រូលោកគ្រូលឺអត់គ្រូលឺលោកគ្រូបានលឺហើយ
អត់សោវិបាកទៀតលឺតើលោកអីលឺពូលឺខ្ញុំចង់និយាយពីមានសម្បយុទ្ធមានប្រយុទ្ធនឹងឧទាហរណ៍ថាការដែលយើងសិក្សារៀនសូត្រហើយយើងស្ដាប់បានយើងទទួលបានដោយពិបាកក្នុងការយល់ប៉ុន្តែពេលដែលយើងថាអាចយល់បានហើយយើងយកការសិក្សារៀនសូត្រយើងនឹងទៅស្រួលសេចក្តីនឹងដើម្បីឲ្យកាន់តែងាយស្ដាប់កាន់តែងាយយល់បន្តទៅអ្នកផ្សេងទៀតហ្នឹងថាអានឹងវាអាចជាញៀនសម្បយុទ្ធតែអត់ទេពីបងឈុនហេងឆ្លើយបងឈុនហេងលោកគ្រូឆ្លើយឯងលោកគ្រូខ្ញុំឆាសឡោតិចម៉ោង1ហើយអូសឡោគេឆាមិនស្ងោទេជើញបងវិកគីហ្នឹងហើយអ្នកណាប្រកែកឆ្ងល់គាត់មានឆ្លើយខ្លះតើតើការដែលគាត់ជួយរៀបចំចាត់ចែងមេរៀនអីទៅជាញៀនសម្បយុទ្ធឬទេហើយទាំងអស់គ្នាបានរៀនអំពីបញ្ញាចិត្តសឹកហ្នឹងបាទខ្ញុំប្រាប់ថាអត់រៀនណាជំនាន់ទី1ជំនាន់ទី2រៀនចប់ហើយបាទរៀនហើយលោកគ្រូរៀនហើយហើយលោកគ្រូសំណួរថាម៉េចដាក់អត្តបានផងប៉ុណ្ណាម្ដងទៀតខ្ញុំចង់សួរថាអ្វីដែលយើងបានសិក្សារៀនសូត្រហ្នឹងគឺថាជាភាពមួយពីព្រោះពាក្យនេះគឺជាព្រះរបស់អរិយបុគ្គលគឺវាពិបាកក្នុងការយល់ដែរប៉ុន្តែនៅពេលដែលយើងបានយល់ហើយយើងបានយកន័យសេចក្តីហ្នឹងយកទៅស្រួលត្រង់តែយកទៅស្រួលឲ្យស្រួលធ្វើម៉េចឲ្យងាយស្ដាប់ឲ្យងាយយល់ហើយយើងនឹងយករឿងនេះវាទៅបន្តដល់អ្នកដទៃទៀតអញ្ចឹងយើងអាចចាត់ទុកថាជាមានសម្បយុត្តិដែរអត់ទេសូមសួរអញ្ចឹងចា៎កន្លែងហ្នឹងបើតាមខ្ញុំយល់ខ្ញុំថាវាមិនមែនជាយានសម្បយុត្តទេវាជាតួមហាកុសលតាដែលយើងឲ្យយកចំណេះទៅចែកចម្លែកទៀតអញ្ចឹងខ្ញុំថាជាមហាកុសលច្រើនជាងពួកអីហើយអធិជនយើងវាកម្រនឹងមានយានសម្បយុត្តណាតតែព្រះអរហន្តបានលោកមានយានសម្បយុត្តអញ្ចឹងខ្ញុំយល់ថាអញ្ចឹងព្រោះខ្ញុំសូមចេះវិលឡើងដែរខ្ញុំសូមថែមថែមបងវិក័យតិចកន្លែងហ្នឹងអឺឌួងវប្បយុត្តក៏មានបញ្ញាដែរមិនថាតែសម្បយុត្តទេអញ្ចឹងអ្នកធ្វើ Facebook អ្នកដែលមានបញ្ញាខ្លាំងខ្លាំងក៏ឌួងវប្បយុត្តដែរអញ្ចឹងមិនមែនថាសុទ្ធតែឌួងញៀនសម្បយុត្តអាចនេះទេអញ្ចឹងវប្បយុត្តហ្នឹងក៏ល្អដែរណាក៏មានបញ្ញាដែរបញ្ញាគេធ្វើអីមួយមួយឌួងវប្បយុត្តហ្នឹងភិកច្រើនអបតិជនយើងសវោតែឌួងហ្នឹងទេมันអាចយកឌួងញៀនសម្បយុត្តមកប្រើទេព្រោះអីភិកច្រើនឌួងវប្បយុត្តហ្នឹងមក
ខ្ញុំសូមឱកាសបន្តិចបានទេបងប្អូនមិញបងវិគីក៏និយាយថាចិត្តនឹងជាមហាកុសលខ្ញុំគិតថាអញ្ចឹងដែរតែដោយសារមហាកុសលនឹងក៏មានញាណសម្បយុត្តខ្លះមានញាណវប្បយុត្តខ្លះអញ្ចឹងវាអាស្រ័យនៅពេលដែលអ្នកបញ្យលនឹងដូចលោកម្ចាស់គ្រូបញ្យលមិញអញ្ចឹងថាពេលលោកម្ចាស់គ្រូបញ្យលមេរៀនមិនមែនសុទ្ធតែជាញាណសម្បយុត្តទាំងអស់ទេពេលខ្លះលោកម្ចាស់គ្រូមានសញ្ញាចងចាំគឺឆ្លើយឬក៏បញ្យលឬក៏ចាឆ្លើយឬបញ្យលនឹងដោយលោកម្ចាស់មិនចាំបាច់យកបញ្ញាទៅគិតទេគឺលោកម្ចាស់យកសញ្ញាដែលលោកម្ចាស់ចាំនិយាយចេញមកតែម្ដងអញ្ចឹងអាចមានពេលខ្លះមហាកុសលនឹងជាញាណសម្បយុត្តពេលខ្លះជាញាណវប្បយុត្តអាស្រ័យទៅតាមខណៈដែរចាអរគុណខ្ញុំមណ្ណាវិញណាស់ដែលខ្ញុំធ្វើបន់ខ្ញុំអត់ដឹងអីចឹងថាគណៈណាខ្ញុំធ្វើប្រកបដោយបញ្ញាគណៈណាដែលប្រះចាកបញ្ញាគណៈចង់លើកឡើងរឿងហ្នឹងដោយសារគណៈគិតថាការងារខ្លះយើងស្ដាប់យើងយល់ហើយប៉ុន្តែយល់នឹងគឺយល់បានត្រឹមយើងតែបើយើងនិយាយទៅកាន់អ្នកដទៃទៀតវាជាការលំអាកបន្តទៀតដល់អ្នកដទៃអញ្ចឹងយើងត្រូវតែយកគំនិតនឹងយកទៅគិតដើម្បីធ្វើយ៉ាងម៉េចយើងនិយាយយើងសម្រួលសេចក្តីយ៉ាងម៉េចឲ្យគេចាប់យល់ឲ្យគេងាយយល់អញ្ចឹងអាការដែលយើងសម្រួលសេចក្តីឲ្យគេងាយយល់ហ្នឹងយើងអាចចាត់ទុកថាជាញាណសម្បយុត្តដែរទេបើសិនណាជាការកឹកហើយគឺសម្រួលសេចក្តីនឹងងាយស្ដាប់ហើយវាមិនជាញាណសម្បយុត្តទេខ្ញុំគណាចង់និយាយថាតើទាល់តែព្រះសម្មាសម្ពុទ្ធតែម្ដងដែលលោកព្រះអង្គត្រាស់ដឹកហ្នឹងអានឹងបានហៅថាញាណសម្បយុត្តឬយ៉ាងម៉េចអញ្ចឹងខ្ញុំនិយាយចឹងយើងក៏ថាញាណពុទ្ធាញាណសម្បយុត្តដែរក៏ប៉ុន្តែបញ្ញាយើងមិនមែនបញ្ញាធ្នាក់លក្ខលេសមានបញ្ញាឃើញសច្ចធម៌តាមសេចក្តីពិតគណៈណាដែលឃើញសច្ចធម៌តាមសេចក្តីពិតគណៈនោះឲ្យបញ្ញាវិដោតជាទូនីតិព្រោះគណៈដែលឃើញសច្ចធម៌តាមសេចក្តីពិតកិលេសទាំងអស់វាត្រូវក្រាបយើងរាល់ថ្ងៃនេះដោយសារតែមិនឃើញសច្ចធម៌តាមសេចក្តីពិតនឹងបានដាក់វិជាវិជារូបរិទ្ធរាល់ថ្ងៃលោកម្ចាស់គណៈសូមចូលរួមកន្លែងនឹងបានអត់លោកម្ចាស់ចូលលោកពូប៊ុនណាគាត់ចង់បញ្ជាក់ប្រាប់ថានៅពេលគណៈយើងស្ដាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធឬក៏ស្ដាប់ការបញ្យលរបស់លោកគ្រូម្ចាស់ហ្នឹងបានយល់ហើយហើយយើងមានគំនិតចង់ឲ្យអ្នកដតីហ្នឹងយល់ដែរហើយយើងមានបច្ចេកទេសអ្វីមួយដើម្បីបញ្យលឲ្យលើសពីអ្វីដែលយើងយល់ហ្នឹងណាតើនោះជាញាណសម្បយុត្តដែរទេសត្វចង់សួរអញ្ចឹងបើក្នុងកំណត់ខ្ញុំកណាខ្ញុំកណាគិតថាជាញាណសម្បយុត្តព្រោះយើងអាចធ្វើឲ្យមនុស្សម្នាក់ទៀតឬក៏មនុស្សច្រើនអ្នកទៀតបញ្យលឲ្យងាយយល់ជាងយើងយល់កណាគិតអញ្ចឹងលោកម្ចាស់ថាកណាយល់បែបនេះត្រូវទេសូមលោកម្ចាស់ពិចារណានឹងលោកពូបណ្ណាគឺបែបហ្នឹងហើយខ្ញុំសូមបន្ថែមពីបងសរីរតបន្តិចគុណម្ចាស់តាមពិតបញ្ញាយើងអាចបែងចែកជាពីរបាន
ញ្ញាថ្នាក់លោកយៈហើយនឹងមួយទៀតលោកវតរៈដូចយើងបានរៀនក្នុងបរិច្ឆេទទី1អញ្ចឹងក្នុងមហាកុសលអានោះគេហៅថាបញ្ញាជាលោកយៈហើយនៅក្នុងលោកវតរៈគឺជាបញ្ញាមួយដែលមានហេតុកាត់បងនៅប្រហាកិលេសមាននិព្វានជាអារម្មណ៍អញ្ចឹងបើសិនយើងនិយាយពីបញ្ញាតោះយើងបែងចែកជា2នឹងឲ្យបានច្បាស់កណាយល់បែបហ្នឹងលោកម្ចាស់ដូចបងស្រីរកក៏គាត់និយាយត្រូវដែរមិនមែនមានថាឲ្យតែយើងធ្វើអីមួយហ្នឹងមិនមែនសុទ្ធតែជាមិនជាបញ្ញាប្រកបជាមួយទេកណាយល់អញ្ចឹងលោកម្ចាស់ដូចជាយើងរៀនធម៌យល់រៀនធម៌យល់ស្ដាប់ធម៌យល់អីហ្នឹងបើបញ្ញាមិនកើតអត់យល់អត់កើតទេបើបញ្ញាកើតញញុំអត់យល់ទេទួលអ្នកទាំងអស់គឺជាបញ្ញាអីមិនមែនតែចាំព្រះអរហន្តទេណាចាំបានយានសាមញ្ញប្រយុទ្ធយើងក៏មានឱកាសនៅក្នុងការកើតយានសាមញ្ញប្រយុទ្ធបានដែរអញ្ចឹងឯងយល់ចឹងដែរនំចាស់ណាយល់ចឹងដែរនំចាស់ក្នុងចាស់ក្នុងចាស់ប្រយុទ្ធគុណចាស់ខ្ញុំថាមានសាមញ្ញប្រយុទ្ធមានប៉ុន្តែមានតាមប្រយុទ្ធនៅក្នុងលោកយៈខ្ញុំចាំអាហ្នឹងវាបែងចែកគ្នាព្រោះអីបើយើងក្នុងគណៈដូចបងសុកអេងគាត់លើកឡើងអញ្ចឹងថានៅក្នុងលោកកតរៈព្រះអង្គត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណចាក់ធ្លុះនៅសភាវៈធម៌ប៉ុន្តែបើសិនជានៅក្នុងគណៈយើងជាពុទ្ធជននេះយើងបញ្ញាក្នុងទីនេះវាមានញាណសម្ពយុទ្ធដែរប៉ុន្តែមិនមែនញាណចាក់ធ្លុះនៅសភាវៈធម៌ទេគឺយើងមានបញ្ញាដែលយើងកើតអំពីការចេះចាំនឹងឯងបងកណាយល់បែបបញ្ញាទៅតាមខ្លះបានទៅតាមបញ្ញាកើតនៅក្នុងមគ្គចិត្តចាកណាលោកអឺគុណចាស់កណាកណាកណាស្ងល់មួយថាចេះមិនតែគុណចាស់មានត្រកាថាញៀនសម្បយុទ្ធគឺយើងសំឡងឃើញសភាវៈពិតនំគឺញៀនសម្បយុទ្ធហើយញៀនសម្បយុទ្ធនោះគឺអ្វីដែលដូចថាឃើញអ្វីដែលជាពិតដោយព្រះអង្គអញ្ចឹងព្រះអង្គលោកមានញៀនសម្បយុទ្ធអញ្ចឹងណាប៉ុន្តែដោយរងថ្ងៃនេះដូចយើងអញ្ចឹងយើងរៀនរងថ្ងៃយើងរៀនតាមពុទ្ធិការបស់ព្រះអង្គព្រះអង្គអ្នករកឃើញហើយអញ្ចឹងកណ្ណាឆ្ងល់ហើយឆ្ងល់ថាអញ្ចឹងរាល់ការងារដែលយើងធ្វើទីហោយើងធ្វើបំយើងស្ដាប់ធម៌ម្ចាស់គ្រូបញ្យលឬក៏អ្នកធ្វើអ្វីការងារអ្វីដែលល្អល្អហ្នឹងកណាយល់ថាហ្នឹងគឺជាចិត្តមហាកុសលទាំងអស់កណាឆ្ងល់ថាតើញាណសម្បយុទ្ធនោះតើតើយើងហ្នឹងអ្នកឃើញពិតនៅសភាវៈពិតសភាវៈពិតសច្ចធម៌អាហ្នឹងទើបបានហៅញាណសម្បយុទ្ធមែនលោកចាស់ក៏ហ្នឹងខ្ញុំលោកចាស់ខ្ញុំកណាសូមចូលរួមបន្តិចឡើយហ្នឹងសូមនមស្ការលោកម្ចាស់សូមគោរពបងប្អូនទាំងអស់គ្នាកាលនេះហ្នឹងមុនដំបូងយើងចង់ដឹងពាក្យញានសម្យុទ្ធយើងញែកពាក្យញានសម្យុទ្ធហ្នឹងមានន័យថាម៉េចញានបកប្រែថាការដឹងសម្យុទ្ធបកប្រែថាប្រកបដូចជាទិដ្ឋិសម្យុទ្ធអញ្ចឹងគឺជាចិត្តដែលប្រកបជាមួយទិដ្ឋិតែពេលនេះដូរទិដ្ឋិចេញទៅដាក់ញានការដឹងការដឹងគឺតួបញ្ញានឹងឯងជាអ្នកដឹងហើយបញ្ញាដូចបងបកមកអញ្ចឹងណាបញ្ញាគឺមាន2ជាលោកយៈនិងលោកុត្រៈ
ចាជាលោកុត្រៈហ្នឹងគឺជាបញ្ញាដែលអាចកាត់កិលេសបានចំណែកលោកយៈហ្នឹងគឺជាបញ្ញាក្នុងការពិចារណាក្នុងការពិចារណាបានមកពីការចេះការពីរៀនបានមកពីការស្ដាប់ការត្រិះរិះពិចារណាអញ្ចឹងណាហ្នឹងហើយគឺរងហើយហ្នឹងពួកយើងដែលជាអ្នកសិក្សាយល់ពីមេរៀនរបស់ព្រះអង្គហ្នឹងគឺបញ្ញាថ្នាក់ស្ដាប់ថ្នាក់ពិចារណានឹងឯងថ្នាក់គិតនឹងឯងជាបញ្ញាលោកយៈប៉ុណ្ណឹងហ៎បងអរគុណសាធុចាសាធុសាធុអូនអរគុណហ្នឹងហើយអញ្ចឹងហើយអញ្ចឹងមិញខ្ញុំពងឆ្ងល់សួរម្ចាស់គ្រូសួរថាតើម្ចាស់គ្រូបង្រៀនយើងហ្នឹងថាតើជាញៀនសម្បយុត្តឬមួយក៏ជាមហាកុសលមិញឯងម្ចាស់គ្រូសួរអញ្ចឹងហើយហើយដោយអ៊ីនធឺណិតខ្ញុំដាច់ទៅស្ដាប់អត់បានហើយចម្លើយតាមមិនទៅមានតែម្ចាស់គ្រូអ្នកដឹងច្បាស់បាទដឹងទេមានតែចិត្តម្ចាស់គ្រូខ្លួនឯងគ្រូដឹងគឺលោកប្រាប់តាលោកប្រាប់ថាជួនកាមិនមែនជាបញ្ញាទេជួនកាជាសញ្ញាអញ្ចឹងណានេះអាណាអាកន្លែងពិបាកឆ្លើយខ្ញុំសូមការក៏ទូថាជាញាណសម្បយុត្តឬក៏ញាណពុបយុត្តទៅលោកម្ចាស់គ្រូខ្លួនឯងមិនលោកដឹងព្រោះយើងព្រោះយើងឆ្លើយថាញាណសម្បយុត្តប៉ះចំលោកថាស្មាញាណពុបយុត្តលោកចាំមិញចាំអឺចែកកន្លែងថាញាណពុបយុត្តតាចែកកន្លែងទៅខ្លះវាអាចជាយើងអាចយើងបើញាតញោមចង់ឲ្យមិនចង់ទេលក្ខណៈថាបតតឋានដែលនាំឲ្យកើតបញ្ញាហ្នឹងគឺចម្ងានសតបឋានគួរសតបឋានរលឹកឃើញតែអ្វីដែលជាពិតទេប៉ុន្តែបើអត់មានបញ្ញាសតបឋានទេញាតញោមមិនអាចឃើញអ្វីតាមសក្តិពិតទេវានៅតែអញឃើញហ្នឹងហើយអញនៅទៅធ្វើបុណ្យហ្នឹងលក្ខណៈថាអញនៅទៅធ្វើបុណ្យហ្នឹងមានលក្ខណៈបញ្ញាណាលក្ខណៈចាស់សកាយតតិកណាលោកចាស់កណាសុំសួរមួយគាត់ចាស់នៅពេលដែលថាឥឡូវដូចថាលោកគ្រូឲ្យយើងសូត្រចិត្តសិក្ខាទីនៅពេលហ្នឹងយើងសូត្រហើយទៅចឹងណាគាត់ចាស់ពេលហ្នឹងខណៈពេលហ្នឹងបើយើងនិយាយទៅនឹងវាជាសញ្ញាប៉ុន្តែជាសញ្ញាហ្នឹងវាបើថាយើងអត់មានបញ្ញាទេគាត់យើងអាចសោតចាំណែគុនចាស់តើនឹងជាចិត្តអីគុនចាស់កណាសុំសួរឡើងអានេះវាជាលក្ខណៈរបស់សញ្ញាទេបើលក្ខណៈរបស់បញ្ញានឹងវាឃើញលក្ខណៈអវ័យដែលញោមចាំទាំងប្រមាណនឹងវាអត់ទៀងណាវាអត់ទៀងណាគុនចាស់សេចក្តីប្រែប្រួលមិនមែនញោមអង្គុយចាំរហូតណាណាញោមចាំអត់ដែរភ្លេចទេអូអត់ទេកូនចាស់ភ្លេចច្រើនកណាចុះកន្លែងកណាកណាចឹងណាគឺយើងបែងចែកពីរខ្ញុំមើលឈប់ញៀនចាបញ្ញាហើយនឹងបញ្ញាចិត្តចិត្តមួយបញ្ញានឹងមួយហើយនឹងសញ្ញានឹងមួយសញ្ញាវាគ្រាន់តែជាការចាំឯងចាំតពកឃ្លូពកក្ហមទៅវែង4ជ្រុងមូលអានឹងវាចាំសញ្ញាវាដើរតួនាទីគឺចាំនៅអារម្មណ៍ដល់បញ្ញានឹងវាអានឹងវាភាពដូចជាលោកស្វាខ្ជាយនៅកន្ធតរៈអញ្ចឹងញោមស្វាខ្ជាយនៅកន្ធតរៈហើយមួយគាត់ថាស្វាខ្ជាយទេអត់ដឹងអីទាំងអស់មួយគាត់ថាចាំទេប៉ុន្តែអត់អាចសូត្របានមួយគាត់ថាសូត្របានប៉ុន្តែអត់យល់ឡាសិក្ដីនៅក្នុងអ្វីដែលសូត្រនឹង
ប៉ុន្តែលក្ខណៈរបស់បញ្ញាចាំបានផងចាំផងសូត្របានផងដឹងអត្ថសេចក្តីជ្រាលជ្រៅនៅក្នុងអវ័យដែលគាត់ចាំនឹងទៀតអញ្ចឹងលក្ខណៈរបស់បញ្ញាគឺឃើញលក្ខណៈរបស់បញ្ញាគឺថាជាអ្នកមួយម៉ាត់ហ្នឹងគឺថាច្បាស់កណ្ណាគុណចាស់គុណលើចកាហស់ើយកណ្ណាសូមលើកឧទាហរណ៍ពិតជាក់ស្ដែងឲ្យមិញមិញនឹងកណ្ណាចង់សួរច្បាស់ពេលមិញកណ្ណាធ្វើការមិញគឺថាត្រូវមាត់មេគុណចាស់ចង់និយាយថាយើងមានការបន្ទុះយើងត្រូវការត្រូវមាត់មេដល់ពេលចង់ទៅនៅពេលភ្លាមនឹងចិត្តកណ្ណានៅមានកណ្ណាចឹងបង្កើតទោសៈភពតែបន្ទាប់មកកណាយកមកគិតថាមិនមែនកណាអ្នកឮទេអាសំឡេងមុសាហ្នឹងមិញសំឡេងអសុរោះមិញហ្នឹងកណាមិនជាអ្នកឮទេអាហ្នឹងវាជាសោតវិញ្ញាណតាតាពេលដែលកណាយល់ចឹងតាហ្នឹងជាសតិឬក៏ជាបញ្ញាឬមួយក៏ជាស្អីដែលគុណម្ចាស់កន្លែងហ្នឹងហៅថាជាយោនិសោមនសិការៈនេះឬយោគិនតិសោញមនសិការៈត្រេះរិះត្រូវតាមឧបាយនៃបញ្ញាហ្នឹងកណាគឺត្រេះរិះត្រូវកាលណាដែលយើងត្រេះរិះត្រូវវាអត់យើងអត់បានយកខ្លួនយើងទៅប៉ងថាគេជេរអញទេគេថាកណាត្រង់ជាសត្វទីរងណាដែលវាមកប៉ះទប់ជាមួយនឹងសោតប្រសាទក៏កើតជាសោតវិញ្ញាណសតវិញ្ញាណកណាដែលគុណចាស់កណាហើយវាមិនមែនជាយើងអ្នកលើទេបើតិចញោមខូចទាំងពីរហ្នឹងបើប្រសាទទៅរូបញោមខូចហ្នឹងមានសត្វណាចេះលើទេដោយសារតែសោតប្រសាទយើងវានៅល្អហើយហើយមានសំឡេងមកកាន់កន្លងសោតប្រសាទអីវាមានញ័រអាកាសទៀតអ្វីទាំងអស់វាកើតពីហេតុទាំងអស់នឹងខ្ញុំមានជាយើងអញ្ចឹងដល់ពេលយើងត្រេះរិះត្រូវតាមយោនិសោមនសិការៈអញ្ចឹងទៅអញ្ចឹងហេតុដែលបង្កទៅជាកុសលនិងអកុសលមានហេតុពីរមួយបើជាអកុសលនោះវាកើតដោយអយោនិសោមនសិការៈវាត្រេះរិះខុសត្រីថាអញ្ចឹងទៅថាអញអ្នកឮអញផងយើងទៅដល់អញ្ចឹងនេះវាកើតតែទោសៈនឹងមកវាទើសតោះក្នុងអារម្មណ៍ដល់ពេលយើងត្រេះរិះដោយយោនិសោមនសិការៈក៏វាស្រាលខ្លួនណាវាគ្រាន់តែជួតតួនាទីរបស់រូបធម៌និងនាមធម៌វាធ្វើការទេតែគុំចាស់ត្រូវឲ្យកណ្ណាស្រាលខ្លួនមកស្ដាប់មកស្រាលបណ្ដាមិញហ្នឹងអត់ស្រាលទេគុំចាស់ធ្ងន់ណាស់ប៉ុន្តែក្រោយមករលឹកដឹងវិញប៉ុន្តែកណ្ណាគិតថាកណ្ណាចង់សួរបញ្ជាក់ថាតើកន្លែងដែលកណ្ណាយល់ឃើញយោនិសោមនៈអញ្ចឹងអាកន្លែងហ្នឹងយើងហៅថាបញ្ញាប៉ុន្តែមិនមែនជាញាណសម្បយុត្តទេមែនទេលោកគុំចាស់អានឹងឆ្នាក់យោនិសោមនសិការៈនេះកណាអបគុណលោកគុំចាស់កន្លែងហ្នឹងកន្លែងហ្នឹងបើសិនជាគណៈយើងស្ដាប់ចម្លែកយើងថាគេធ្វើឲ្យយើងខឹងអាហ្នឹងវាអយោនិសោមនសិការៈប៉ុន្តែបើយើងមនសិការថាយើងមនសិការថានេះគ្រាន់តែជាសោតសតិរមមួយដែលលិចូលមកតាមសោតប្រសាទហើយអ្នកដែលលើគឺចិត្តមួយដងគឺសោតវិញ្ញាណដែលជាអ្នកដឹងឮដែលចូលតាមហ្នឹងហើយយើងដឹងយ៉ាងលោកគ្រូយើងទេមិនមែនជាយើងគាត់ថាចម្លែកហ្នឹងហើយរលត់ទៅវិញមិនមែនយើងទៅអង្គសតិឯងបញ្ញាកាត់ឡើងថាយើងកុំខ្វាយខ្វល់ជាមួយនឹងរបស់ទាំងនោះកាលណាយើងយកខ្លួនយើងទៅគិត
ដល់ពេលដែលយើងយកខ្លួនយើងថាមានយើងជាអ្នកគិតថាលោកគ្រាន់តែជាសម្លេងអាហ្នឹងក៏វាអត់ត្រូវតែថានេះវាគ្រាន់តែជាទូនាទីរបស់សតប្រសាទដែលជាអ្នកទទួលនៅចតិរដ្ឋតិរមនោះមកអាហ្នឹងវាជាទូសតិហើយមានបញ្ញាកើតឡើងថាវាគ្រាន់តែជាសម្លេងទៅប៉ុណ្ណោះអញ្ចឹងតាលោកគ្រូអរគុណលោកគ្រូប៉ុន្តែពេលហ្នឹងគណៈចិត្តយើង2 3ណាលោកគ្រូគណៈដំបងយើងខ្នឹងហើយអាហ្នឹងវាខុសពេលមកយើងតើមកហ្មងព្រោះយើងមកកិរិយាចិត្តដូចព្រះអរហន្តណាទៅលើព្រាមយើងចាប់ដើមមកវាអត់តន់លះដាច់អបតជនមិនចេញឲ្យតលះកាត់កលេសឲ្យដាច់ក៏លឺសូរសំឡេងទៅដាច់មកវាថាអញអញកង់ឆេះហ្នឹងហើយក៏ប៉ុន្តែដល់ពេលយើងបានធ្លាប់សិក្សានៅព្រះធម៌ខ្លះមកយើងដឹងថាអូនេះវាក្រំជាសតិរមមួយប៉ះជាមួយនឹងតតប្រសាទហើយដែលជាដែលសតប្រសាទនោះគឺជាអហេតុកៈវត្តអហេតុកៈចិត្តមួយដែលក្រំតែវាស្រាប់ចិត្តទ្វាស្រាប់ឆ្លងកាត់ទេវាមិនអីទៅទទួលបន្ទុកនឹងទេមិនមានអីជាអ្នកទទួលបន្ទុកនឹងទេបកខ្លួនយើងចេញទៅអានោះវាជាទូសតិពួកអីដោយសារចាខ្ញុំខ្ញុំអត់ច្បាស់រឿងថាញៀនសម្បយុទ្ធខ្ញុំអត់ច្បាស់បើថាខ្ញុំអត់ច្បាស់ថាតែពេលណាដែលថាជាញៀនសម្បយុទ្ធពេលណាដែលថាជាបញ្ញាជាសតិប៉ុន្មានលោកម្ចាស់មានត្រកាថានៅញៀនសម្បយុទ្ធគឺនៅពេលដែលយើងយល់នៅទធិវៈពុតវាធម្មតាពេលនិយាយពីរូបហើយនឹងនាមអញ្ចឹងណាឃើញតែរូបធម៌និងនាមពីញៀមអសន្ធញៀនសម្បយុទ្ធបើណាសម្បយុទ្ធជាមួយនឹងបញ្ញាហ្នឹងឯងហើយកណបញ្ញាវាមិនដើរតួជាមួយអកុសលទេបញ្ញាវាដើរតួជាមួយនឹងកុសលសវនៈចិត្តនៅក្នុងកំហាកុសលទាំងអស់ចាំមកកាលណាយើងដល់ថាជាញ្ញនសម្បយុទ្ធគឺវាមានតួបញ្ញានៅក្នុងនឹងរួចស្រេចបាទអាយុអូតូម៉ាទិកហើយតែពេលដែលមានសតិគឺសតិនិងបញ្ញាវាដើរជាមួយគ្នាគ្រប់គ្រងគ្នាហ្នឹងហើយមែនអាចចឹងអត់ចាលោកគ្រូអឺមួយសុំសួរតិចអឺយូនីសោមនស្ការៈហ្នឹងអង្គធម៌ជួនកាលគេយកដល់វឌ្ឍបណៈជួនកាលដល់បញ្ញាជួនកាលអឺកុសលចិត្តបាទយ៉ាប៉ុន្តែអឺក្មួយឆ្ងល់ថាអឺអង្គធម៌ជួនកាលយើងយកពេលខ្លះដល់វឌ្ឍបណៈហ្នឹងគឺនៅពេលណាហើយអឺបញ្ញានៅពេលណាហើយកុសលចិត្តបាទហ្នឹងនៅពេលណាដូចឧទាហរណ៍ដូចក្មួយអត់សូវច្បាស់លោកអង្គជួយវិយលក្មួយហ្នឹងខ្ញុំចាស់វិយលសរចិត្តបាទគឺចិត្តទៅតាមពិសលហ្នឹងអូខ្ញុំតែដឹងថាចង់និយាយថាឧទ្ធរដូចនៅពេលណាអញ្ចឹងណាណាព្រះអង្គដូចបើសិនជាអង្គវិធីចិត្តវាលឿនពេកវាមិនដឹងវាកើតពេលណាណាប៉ុន្តែត្រង់ថាឲ្យតែយើងពិចារណាដោយយោនិសោមនសិការៈហើយយោនិសោមនសិការៈហ្នឹងអង្គធម៌គឺវោថាវណ្ណចិត្តហ្នឹងឯងព្រោះគ្រប់វិធ័យចិត្តហើយនៅក្នុងបញ្ចទ្វារនៅក្នុងវោថាវណ្ណហ្នឹងវោថាវណ្ណហ្នឹងវាកាត់ក្តីអារម្មណ៍ចឹងណាកាលណាដែលកាត់ក្តីខុសវាប្រព្រឹត្តទៅជាបាបឯងខ្ញុំប្រព្រឹត្តជាបាបកណ្ណាព្រះអង្គកណ្ណាហ្នឹងហើយអញ្ចឹងបាននៅត្រង់ហ្នឹងវាវោថវណ្ណៈហ្នឹងវាជាហេតុដែរណាវាជាហេតុនៃកុសលនិងអកុសលនៃអកុសលដោយសារតែបើកាត់ក្តីខុសទៅពិចារណាហើយ
ចង់និយាយថាកាត់ក្តីអារម្មណ៍នឹងវាខកទៅដោយអយុនិសោមនស្ការៈចឹងទៅអកុសលនឹងវាកើតព្រោះបន្ទាប់ពីវោថវណៈទៅជវនកិច្ចវាធ្វើជវនចិត្តនឹងវាធ្វើការវាទៅជាបើយើងត្រេះរិះខុសទៅវាទៅជាទោសជវនវាទៅលោភជវនវាទៅមោហជវនចឹងទៅដល់ពេលយើងត្រេះរិះត្រូវទៅដល់កុសលជវនឬក៏កិរិយាជវនអីចឹងទៅបើជាប្រារហន្តព្រះគុណម្ចាស់កណាព្រះអង្គអរគុណសូមជឿថាយោនិសមនសការៈនោះអង្គធម៌នោះគឺសតិមែនទេគុណម្ចាស់អឺសតិអង្គធម៌គឺសតិនោះហើយចុះយោនិសមនសការៈនោះអង្គធម៌អីគេគុណម្ចាស់យោនិសមនសការៈនឹងជាវោថវណចិត្តបន្តែកាលថាវាជាយោនិសមនសការៈនឹងវាជាបតតឋានមួយនាំឲ្យកើតនៅបញ្ញាអូយយោនិសោមានបញ្ញានឹងមានយោនិសោមនសិការៈជាហេតុចិត្តហេតុចិត្តដែលនាំឲ្យកើតមានហ្នឹងហេតុចិត្តរបស់បញ្ញាហ្នឹងគឺយោនិសោមនសិការៈព្រះអង្គកណាចង់ព្រះអង្គជួយកលែងដូចយោមនសិការៈអង្គធរជាកុសលជាកុសលចិត្តបាទហ្នឹងចង់ព្រះអង្គមេត្តាបុជលកលែងនឹងកណ្ណាផងព្រះអង្គអត់ច្បាស់ពកុសលបើយើងនិយាយរឿងកុសលចិត្តបាទយើងរាប់យកចេតសិកឬរាប់យកចិត្តហើយនឹងចេតសិកហ្នឹងតើកុសលចិត្តបាទបើហ្នឹងហើយតែយមសួរថាយោនិសមនសការៈយោនិសមនការៈហ្នឹងវាត្រេះនេះចឹងនិយាយថាវាកាត់ក្តីត្រូវណាវាឃើញរូបធម៌និងនាមធម៌អាចការប្រតិទៅនាមធម៌និងរូបធម៌អញ្ចឹងទៅគ្រប់ចង់និយាយថាវាខកវាខត់ខាំងរៀបទួនីតិវានេះវាខត់ខាំងរៀបរាំងនៅអកុសលអកុសលណាកាលណាដែលយើងត្រឹមខុសទៅវានឹងដឹងហើយអកុសលងាយនឹងកើតណាកាលណាដែលយើងបានហើយមួយទៀតអាចថាយើងបានតែរីត្រូវតាមអបាយនៃប្រាជ្ញាទេប៉ុន្តែក្រានថាមួយទៀតមួយទៀតជាប្រកដីរាល់ថ្ងៃហ្នឹងឲ្យយើងចម្រើននៅសតិប្បដ្ឋានចឹងបើបញ្ញាថ្នាក់សតិប្បដ្ឋានកើតញោមបញ្ញាថ្នាក់សតិប្បដ្ឋានកើតយើងមិនមែនចង់ឲ្យវាកើតទេប៉ុន្តែក្រានថាយើងបដិបត្តិរឿយរឿយញឹកញឹកញយញយទាំងទៅចឹងទៅវាជាបច្ច័យនាំឲ្យកើតនៅបញ្ញាក្នុងសតិប្បដ្ឋានហើយកាលណាដែលបញ្ញាកើតនៅក្នុងសតិប្បដ្ឋានហ្នឹងញញុំលែងទៅសួរគេហើយញោមឈប់ទៅឆ្ងល់ឈប់ទៅសួរគេថាអ្វីដែលជាបញ្ញាអ្វីពូអានឹងវាច្បាស់ដោយខ្លួនឯងហ្មងញោមវាច្បាស់ដោយខ្លួនឯងហ្មងតាអីមិញញោមសួរថាម៉េចចាំគាត់សួរមិញដូចជាសួរដូចជាមហាកសលញៀនណាថាម៉េចអូនសួរម្ដងទៀតណាអង្គម៉ាក់អង្គចង់សួរក្មួយឬក៏ម៉ាក់អង្គនឹងឲ្យសួរក្មួយឬក្មួយសួរដល់ម៉េចមិញមួយចេម៉ាក់អង្គមួយចង់សួរចេម៉ាក់អង្គអង្គធររបស់យោនិសោមនសការៈគឺថាពេលខ្លះជា
ជាបញ្ញាពេលខ្លះជាកុសលចិត្តបាទពេលខ្លះជាវោធបណៈអញ្ចឹងណាប៉ុន្តែក្នុងករណីដែលជាវោធបណៈករណីជាបញ្ញាករណីជាកុសលចិត្តបាទអញ្ចឹងណាមកអមដូចក្មួយអត់ទាន់ច្បាស់អញ្ចឹងណាចិត្តបាទអូនរាប់នៅក្នុងចិត្តបាទណាដែលជាមហាកុសលទៅដូចជាដួងទី1អញ្ចឹងមាន38ចេតសិក39ទាំងចិត្តហ្នឹងទៅហ្នឹងគេហៅមកចិត្តបាទហ៎អូនអូចាអរគុណមកអមចាអូ39ទាំងចិត្តហ្នឹងគេហៅមកចិត្តបាទក្នុងមហាកុសលហើយចាំអង្គចាយល់មកអង្គមួយយល់អរគុណមកអង្គព្រះអង្គកណាអរគុណព្រះអង្គខ្ញុំមានអីទៀតខ្ញុំទីខ្ញុំអត់ដាច់ស្រាច់រឿងបញ្ញាហ្នឹងហ៎កណាដែលខ្ញុំម្ចាស់កណាអត់ដាច់ស្រាច់រឿងញៀនសម្បយុទ្ធហើយនឹងមហាកុសលនឹងគុណចាស់អឺមែនថតាែនគាទត់ៅមានមិនទីណាត្រណូាវតែចិត្តនេះញោមចិត្តបើថាវាអត់កើតណាវាអត់កើតនៅក្នុងសន្តានរបស់ពុទ្ធជនទៅឬក៏ព្រះអរិយទេលោកក៏ដាក់មកទេចឹងវាកើតណាវាកើតជាប្រក្រតីបន្តែក្រានថាវាជាឋានៈលោកិយៈដូចជាបញ្ញាឋានៈគិតណាញោមគិតយល់ញោមរៀនយល់នោះសុទ្ធតែជាបញ្ញាហើយប៉ុន្តែក្រានថាវាមិនមែនបញ្ញាឋានៈហាកលេសពីបញ្ញាលោកិយៈចឹងហ្នឹងញោមញោមការមានការត្រេះរិះណារកចូនាចាតាចង់និយាយថាតាមគន្លងនៃយោនិសោមនសិការៈព្រោះយោនិសោមនសិការៈហ្នឹងវាជាបច្ច័យនាំឲ្យកើតនូវបញ្ញាហើយបប្រតិបត្តិនៅពេលណាបប្រតិបត្តិនៅពេលរូឃើញរូបឮសំឡេងធំក្លិនដឹងរសបាថាពៈអីហ្នឹងឬក៏អាការនឹកគិតហ្នឹងអាការនឹកគិតហ្នឹងគឺធម្មារម្មណ៍ហ្នឹងឯងចឹងតាចមឹងតែគុណញោមឯគុណចាស់មានតរិកាចង់និយាយថានៅពេញលោមដែលឃអើាញចរូបឮសំឡេងថាបញ្ញាតោខណៈឯគុណចាស់នៅពេលតដែែលគេថាដកយកដកសត្វដកបុគ្គលចេញដកអញចេញណាខណៈអញចេញយើងឃើញតែរូបធម៌ត្រឹមតែរូបធម៌ហើយនឹងនាមធម៌ទេខណៈដែលគេជេរមកខណៈដែលគេថាឲ្យមកទោះបីគេជេរប្រមាណកុងតឺន័រក៏វានៅត្រឹមសំឡេងដែរណាកណារិគុណចាស់កន្លែងហ្នឹងហើយគឺញ្ញាណសម្បយុត្តហើយកន្លែងហ្នឹងគឺបញ្ញាហ្នឹងហើយនតែៅយពើេងលបញដូ្ចញាយើងកើតពេលបញ្ញាកើតខ្ញុំមានតែក្តៅក្រហាយរឿងគេជេរអញទៀតណាកណាប៉ខ្ុញនុំតែមានអាតែកន្លែងហ្នឹងហៅថាម៉េចកន្លែងហ្នឹងហៅថាម៉េចខ្ញុំចង់សួរនៅពេលដែលយើងដកអញចេញទៅឮសូរតែចិត្តដែលឮសូរតែសោតវិញ្ញាណណានៅពេលដែលយើងដឹងថានឹងជាជាសបតញ្ញាវិញ្ញនេាណះវាជាបបញ្ញញ្ញាាមិនមែប៉នុន្ហតើែយញៀនសម្បយុទ្ធចាបញ្ញាមិនមែនបញ្ញាមហាកលេសទេប៉ុន្តែណាបញ្ញាអញ្ចឹងញៀនសម្បយុទ្ធនឹងគឺជាបញ្ញាមហាកលេសហ្នឹងណាអូចង់និយាយថាញៀនបញ្ញាវាមានពីរហីបញ្ញាលោកិយៈនិងបញ្ញាលោកុត្រៈបើបញ្ញាគណៈមហាកលេសកើតវាត្រូវអាចសោតាសកតិអនាគាកើតចឹងណា
ប៉ុន្តែថ្នាក់ញាតិញោមធម្មតាបញ្ញាថ្នាក់គិតថ្នាក់គាត់ថ្នាក់ពិចារណាគាត់ថាបញ្ញាមហាកុសលកើតបុព្រឹត្តទៅជាលោកិយៈហ្នឹងពីការមកខណៈហ្នឹងអាហ្នឹងគាត់ថាបញ្ញាដែលអាហ្នឹងក៏វាបហាកិលេសដែរគ្រាន់តែវាថាមកខណៈហើយក៏ហៅថាវាគាត់ចង់និយាយថាអាមួយវាបហាដែរជាសមុឆេទណាអានឹងវាតាត់កាត់គ្រប់ផងរបស់គណៈណាអញ្ចឹងវាខ្ញុំចាំខ្ញុំត្រូវដឹងថាអាកុសលវាជាសត្រូវវាជាសឹកសត្រូវនៃអកោនៃអកុសលអញ្ចឹងណាព្រោះអកុសលវាជាវាដើរតួជាអីដើរតួជាកលេសអញ្ចឹងគណៈយល់កន្លែងហ្នឹងគណៈយល់ប៉ុន្តែគណៈចង់ឲ្យតែគុណម្ចាស់រកឧទាហរណ៍ដែលថាពាក់ព័ន្ធជាមួយនឹងញាណសម្បយុត្តណាគុណម្ចាស់គណៈសម្បយុត្តគណៈឆ្ងល់ហ្មងញាណសម្បយុត្តហ្នឹងតែឆ្ងល់តែនេះអត់គិតយល់ថាចេះធម្មតាយើងគិតជាអកុសលក្នុងខ្លួនយើងរៀបពោពេញទៅដោយអកុសលចិត្តតែច្រើនវាចូលមកជារងច្បល់ណានៅពេលដែលយើងរលឹកដឹងនៅអ្វីដែលជាកុសលវាទលះអកុសលនឹងចេញអានោះបានតែបញ្ញាកើតឡើងហើយមួយខណៈហ្នឹងទៅកើតឡើងហាប់ផងបន្តវាដូចជាអរិយបុគ្គលដែលលោកលះកលេះអស់ហ្នឹងក៏អត់កម្រើយើងអស់មួយខ្សែហ្នឹងដល់ពេលយើងនឹកឃើញកាលយើងរៀនទៅយើងដឹងយើងសន្និដ្ឋានថាយើងអាចទប់បានឬក៏យ៉ាងណាដល់ពេលឮសូរសម្លេងហ្នឹងមកយើងសន្និដ្ឋានថាវាគ្រាន់តែជាសតិរមមួយដែលវាមកប៉ះជាមួយនឹងសត្វរូបសត្វប្រសាទសត្វប្រសាទហ្នឹងទៅវាហើរទៅបាត់ហើយលែងខ្វល់មិនមែនជាអាចនឹកគិតទេអាហ្នឹងវាទួបញ្ញាដែលបានលះនៅកុសលលះនៅអកុសលមួយខណៈហ្នឹងលះក្រោតមួយខណៈហ្នឹងបានវាជាបញ្ញាតែនៅពេលដែលចិត្តក្រោតមកទៀតយើងយកអាចិត្តហ្នឹងមកដូចមកចាប់អារម្មណ៍មកបាទទៀតចាប់ដើមខឹងវាថែមទៀតអាហ្នឹងវាចូលទៅអកុសលវិញអញ្ចឹងណាវាជាអកុសលវិញចាបងបងតារាខ្ញុំសូមចូលបញ្យលគាត់ឲ្យចេះឲ្យច្បាស់បន្តិចឡើងចាអញ្ចឹងខ្ញុំគាត់ចង់ដឹងថាញាណសម្យុត្តហ្នឹងដូចខ្ញុំនិយាយអញ្ចឹងគឺជាចិត្តដែលប្រកបជាមួយបញ្ញាអញ្ចឹងបញ្ញាហ្នឹងមានបញ្ញាថ្នាក់លោកុត្រៈនិងលោកយៈហ្នឹងឯងដូចជាយើងរាល់ថ្ងៃអ្នករៀនហ្នឹងគឺយល់ហ្នឹងគឺថ្នាក់ត្រឹមមកគិតត្រឹមមកពិចារណាត្រូវហ្នឹងឯងជាយោនិសោមអ្នកតការៈហ្នឹងឯងឧទាហរណ៍ខ្ញុំលើកមហាកសលដួងទី1មហាកសលដួងទី1គឺសោមនស្សចាចិត្តជាសោមនស្សសោមនស្សសហកតังញាណឃើញញាណសម្បយុត្តังគឺជាចិត្តដែលប្រកបជាមួយនឹងបញ្ញាហ្នឹងហើយអសង្ខាតតังមហាកុសលចិត្តังគឺជាមហាកសលដែលមានកម្លាំងខ្លាំងចាកម្លាំងខ្លាំងហ្នឹងបានថាយើងមិនមានអ្នកតវរដល់ហ្នឹងចាពិចារណាដឹងដោយខ្លួនឯងចាចាហើយឥឡូវខ្ញុំឧទាហរណ៍ថាឃើញកូនបំផ្លាញរបស់របរក្នុងផ្ទះចាចិត្តគេយ៉ាងតាអានេះចាំតាអាលោកមកខ្ញុំនិយាយចាប់ទៅឃើញកូនធ្វើអីញ៉ៃញ៉ៃពេញផ្ទះអញ្ចឹងទៅចង់ជេរណាប្រុសសាវិតចង់កើតប្រុសសាវិតក៏អត់ជេរវិញណាដោយយល់ថាឃើញទេដោយយល់ថាហ្នឹងគឺការពិចារណារបស់យើងហ្នឹងឯងកើតញៀនសម្ពយុទ្ធពេលហ្នឹងចាដោយយល់ថាការជេរនេះគឺមិនមែនជាទង្វើល្អទេចំពោះយើងជាមេដាបេដាចាហើយនឹងធ្វើជាទម្លាប់មិនល្អដល់ក្មេងហើយខ្លួនឯងក៏កើតអកុសលចិត្តហ្នឹងហើយកូនក៏កើតអកុសលចិត្តនៅពេលដែលឮសំឡេងយើងជេរវាហើយគិតហើយក៏រីករាយឃើញសោមនស្សសហកតังចិត្តដែលប្រកបជាមួយនឹង
ការសប្បាយរីករាយនៅទង្វើជាមហាកុសលចិត្តពេលហ្នឹងអញ្ចឹងបញ្ញាហ្នឹងមហាកុសលគឺកំចាត់អកុសលពេលហ្នឹងឯងពលបើសិនជាបដោយឲ្យចិត្តនឹងជេរកូនបានហ្នឹងកាត់អកុសលហើយតែមហាកុសលកាត់អកុសលចោលគឺមិនជេរវិញអញ្ចឹងណាចាឲ្យការពិចារណាគិតរកខុសត្រូវថាបើជេរទៅវាខុសជេរទៅវាជាទង្វើមិនល្អជេរទៅខ្លួនយើងនឹងកើតអកុសលហ្នឹងហើយគឺជាញាណសម្បយុត្តយល់ទេអ្នកមីងចាអ្នកគ្រូយល់កន្លែងនឹងយល់ចាអញ្ចឹងអាហ្នឹងហើយជាញាណសម្បយុត្តសម្រាប់លោកយៈប៉ុន្តែមកទៀតប៉ុន្តែចេះឥឡូវខ្ញុំចង់បកមកយកឧទាហរណ៍ពិតរបស់ខ្ញុំគិតថាតើគាត់និយាយមិញហ្នឹងក៏ញាណសម្បយុត្តដែរខ្ញុំឮហើយគាត់និយាយមិញហ្នឹងក៏ញាណសម្បយុត្តដែរឲ្យតើនិយាយរួមឲ្យតែវាចាក់នៅអកុសលមិនឲ្យកើតចាអញ្ចឹងអ្នកគ្រូខ្ញុំចង់ជម្រាបអ្នកគ្រូថាចេះនៅពេលដែលពេលនោះខ្ញុំកើតទស្សៈឡើងខ្ញុំគិតថាខ្ញុំនឹងមិនថាមិនមែនអ្នកលឺចឹងណាដល់ក្រោយមកខ្ញុំគិតថាខ្ញុំនឹងទៅជម្រាបទៅដល់មេធំហើយឥឡូវហ្នឹងខ្ញុំកំពុងគិតថាបើខ្ញុំនឹងទៅជម្រាបនោះដូចស្មារបៀបថាជម្រាបឲ្យដឹងថាគាត់នឹងនិយាយខុសអញ្ចឹងខ្ញុំនឹងចង់ប្រាប់ថាខ្ញុំមិនខុសដូចគាត់និយាយតែខ្ញុំគិតថាខ្ញុំមិនបាច់ទៅវិញវាអត់ប្រយោជន៍អីទេកាលណាទៅនឹងវាកើតតែអកុសលតែកន្លែងហ្នឹងខ្ញុំយល់គិតថាដូចអ្នកគ្រូបញ្យលមិញអត់អ្នកគ្រូបញ្យលញានសម្មយុទ្ធដួងទី1មិញអត់អ្នកគ្រូអាហ្នឹងតើខ្ញុំសុំឧទាហរណ៍ម្ដងអត់សុំពាក្យហ្នឹងម្ដងទៀតខ្ញុំអត់ដឹងថានិយាយថាម៉េចទេអញ្ចឹងអូចែពាក្យហ្នឹងពាក្យហ្នឹងចែរឿងតបហ្មងខ្ញុំធ្វើការងារនឹងមួយចឹងឥឡូវខ្ញុំនិយាយអស់លក្ខខណ្ឌទៅថាខ្ញុំការងាររបស់ខ្ញុំធ្វើនឹងឥឡូវគឺតម្លាក់ទៅថ្នាក់ក្រោមជាតិចឹងថ្នាក់ក្រោមជាតិយើងចេញយើងប្រជុំយើងមានកំណត់ហេតុត្រឹមត្រូវចឹងតែនៅពេលហ្នឹងមេគាត់បញ្ជាថាឲ្យយើងធ្វើនឹងឡើងវិញតែយើងអត់ធ្វើទេយើងបានប្រកែកតវ៉ាថាការងារហ្នឹងជាការងាររបស់ថ្នាក់ក្រោមជាតិទេយើងអនុដាយទេបើយើងធ្វើវាខុសនឹងនីតិវិធីខុសនឹងច្បាប់ខុសនឹងកំណត់ហេតុដែលប្រជុំអញ្ចឹងខ្ញុំពេលហ្នឹងក៏ខឹងកើតឡើងតែដល់ពេលខ្ញុំបើគិតឡើងថាអូមិនមែនខ្ញុំជាអ្នកលឺទេហ្នឹងជាសោតវិញ្ញាណលឺទេហើយពេលហ្នឹងក៏ខ្ញុំគិតថាខ្ញុំនឹងឡើងទៅរៀបការទៅអ្នកលឺទៀតឥឡូវក៏ខ្ញុំលែងវិញខ្ញុំលែងរៀបការខ្ញុំគិតថាវាអត់មានអីជាប្រយោជន៍កាលណាឡើងទៅវាទឹះចុះចេះបន្ទុះចេះចុះអញ្ចឹងវានាំទៅកើតអកុសលតើដូចនៅក្នុងដួងទី1ដែរអ្នកគ្រូបញ្យលប្រាប់ខ្ញុំមិញអត់ចង់សួរចឹងអ្នកគ្រូចាអាហ្នឹងដូចព្រោះគណៈហ្នឹងធ្វើមកអកុសលចិត្តយើងអត់កើតវាដូចទេជាញាណសម្បយុត្តទេព្រោះប៉ុន្តែអាហ្នឹងតគណៈហ្នឹងជាទង្វើវាចាក់ហ្នឹងឬហ្នឹងវាត្រឹមត្រូវដែរព្រោះជួនកាលយើងវាចាក់មិនដឹងថាវាចាក់ទៅហ្នឹងយ៉ាងម៉េចកាងារផ្ទៃក្នុងចឹងឥឡូវយើងបកតែមកគណៈចិត្តទៅបានណាបកតែមកគណៈពេលដែលអ្នកមីងខឹងហើយបាយជាមិនខឹងវិញហើយចាណាដល់ត្រឹមតែជាសោតវិញ្ញាណប៉ុណ្ណឹងចប់ប៉ុណ្ណឹងបានគូដោយសារឥឡូវហ្នឹងជាក់ស្ដែងពេលមុនគណៈចិត្តខ្ញុំពេលមុនគឺវាធ្ងន់ណាប៉ុណ្ណឹងខ្ញុំបានស្ដាប់អ្នកគ្រូបកស្រាយម្ចាស់គ្រូបកស្រាយអញ្ចឹងទៅពេលហ្នឹងគណៈចិត្តយើងហ្នឹងរឿងតែមួយតែយើងបាយជាស្រាលចាស្រាលកុសលប្រែថាស្រាលហ្នឹងឯងអកុសលប្រែថាធ្ងន់ដឹងច្បាស់ហ្នឹងគឺដឹងបងសុភីចាគុណ
បងសុភីខ្លួនឯងនឹងដឹងច្បាស់ជាងគេតើតើម្ដងទៅប្រាប់មេថាលើក្នុងចិត្តនឹងយ៉ាងម៉េចដែរបងលោកគ្រូមានខ្ញុំមិនដែលដឹងហើយឲ្យលោកគ្រូមកខាងត្រឹមចិត្តខាងលើនឹងតើឥឡូវយើងចូលសំណួរថ្មីទៀតលោកគ្រូពូមួយសំសួរមួយបានទេអឺសូមឲ្យបងប្អូនយើងផ្សេងបានសួរផងអញ្ចឹងណាដោយសារពេលវេលាយើងប៉ុន្តែរឿងមិញសុភីហ្នឹងចង់មួយម៉ោងហើយឥឡូវយើងសូមបដូររឿងតើតោងនឹងមេរៀនយើងបងប្អូនណាមានឆ្ងល់សំណួរណាមួយក្នុងការចែកឆែតនេះថ្ងៃនេះលោកចាក់គ្រូលោកចែកឆែតឆែតហ្នឹងជាសហេតុកៈឬអហេតុកៈដែលលោកចែកមិនមិនដឹងមកពេលសួរមេរៀនអត់មានអ្នកចេះគឺរឿងក្រៅចេះអូចេះវាបរាប់បែងឆ្ងាយដល់ឡើយសហេតុកៈគឺជាចិត្តដែលមានហេតុប្រកបអហេតុកៈគឺជាចិត្តដែលអត់មានហេតុប្រកបមាន71ដួងដែលជាសហេតុកៈមាន18ដួងដែលជាអហេតុកៈសហេតុកៈនឹងចែកជាមិនដែរសហេតុកៈនឹងចែកជា2ស័ក3អស័ក3ស័ក3ស័ក3ជាអេកហេតុកៈ1វិហេតកៈ1តហេតកៈ1អេកហេតកៈហ្នឹងកើតចិត្តមិនដួងអេកហេតកៈហ្នឹង2ដួងសហេតទ្វិហេតកៈហ្នឹង22តហេតកៈហ្នឹង47ឬ79ត្រប់ទាំងអស់មិនដួងសរុបទាំងអស់71 71ចាស់ចិត្តមិនដួងនេះអត់ហេតុ18បាទ18ហ្នឹងអត់ហេតុហើយប៉ិតជាអត់ហេតុមែនមិនវាអត់កើតវាមានហេតុប៉ុន្តែវាមិនមែនជាតួហេតុទាំង6វាមានហេតុតែមិនមែនជាហេតុទាំង6ទេចាំហេតុអីគេហេតុតែបច្ច័យមែនទេមិនមែនជាហេតុឆ្លើយយល់លេះទេហេតុបច្ច័យនេះអីទីហេតុបច្ច័យអីទីហេតុបច្ច័យគេស្ដីឲ្យក៏ហេតុបច្ច័យលោកគ្រូត្រូវរឿងក៏ហេតុបច្ច័យអីក៏ហេតុបច្ច័យអាហ្នឹងយល់លេះទេគ្មានបញ្ញាកើតទេអីបើរៀនអត់ស្គាល់បញ្ញាយ៉ាងណាផងហើយឲ្យតែញែកមិនឥឡូវដើរសួរគេសួរឯងពេញហ្នឹងដូចព្រះសោតាប៉ណិបុគ្គលសក្កទីអីពេលលោកបែកអ្នកផងលោកដើរសួរគេអត់ទៅបងមនីមើលខ្ញុំបានសោតានៅមើលមករងណាមករងទៅណាហើយបាទទៅកោចិត្តដែរហើយពីបៃតាក់ទៀតមករងទៅណាហើយមករងណារងមិនសុំច្បាស់បើលោកគ្រូថាទៅខែទៀតច្បាស់មករងសុំច្បាស់ហើយសួរយាយម៉ាចមកយាយម៉ាចអស់សង្ស័យទៅសង្ស័យយានៅលោកគ្រូនៅហ្នឹងហើយតាមត្រូវអញ្ចឹងតើមីសុភីអស់សង្ស័យទៅអឺសង្ស័យអត់ទេលោកណៅគ្រូណៅរឿងគាត់បាញ់មកតែនៅវាចេះឆាទៀតអត់បាទអត់ទេលោកគ្រូខ្ញុំលោកគ្រូលោកគ្រូចេះឆាយលោកគ្រូតាមបានសោតតាបានអស់វិជ័យកិឆាលោកគ្រូវិជ័យកិឆាតែមិនតាមានសង្ស័យទៀតណាខ្ញុំមិនខ្ញុំព្រោះនៅឃ្លីងខ្លួនលោកគ្រូអឺគេមានស្ដាំរបស់លោកគ្រូលោកគ្រូខ្ញុំឆ្ងល់ថាបច្ច័យនឹងហេតុហ្នឹងណាទៀតហេ
ហើយដល់មហាពុទ្ធរូបបួនជាបច្ច័យហ្នឹងបានហៅថាម៉េចលោកគ្រូនោះឆ្ងល់ទៀតដែរបងមនីគឺបកស្រាយដៃឡើងធ្វើអីពេកពុកពេកពុកវាយបងមួយទីលើកដៃហ្នឹងទៅឲ្យបងមួយទីឆ្លើយវិញអមួយទីហ្នឹងកំពូលសេះនៅថ្នាក់ណាក៏ឃើញបងវួយគេថ្នាក់អ្នកគ្រូឃើញបងវួយគេថ្នាក់លោកគ្រូឃើញបងវួយគេថ្នាក់គ្រូសាវណ្ណៈឃើញបងវួយគេថ្នាក់បងបន្ទន់បងវួយគេទៀតអីតើណាឃើញបងវួយគេរហូតរៀនគ្រប់ថ្នាក់តែបងសុខស្នាមលោកគ្រូសុខស្នាមអីគាត់រៀនបកាយហើយក៏បកាយបងគ្រូយន់ទីបងវួយគេទៀតហើយថាបងវួយគេអើយទៅរៀនខ្លះទៅអត់ចេះទេអត់ចេះទេអឺអត់ចេះទេដល់ទៅរៀនរហូតលោកគ្រូអត់មែនផងខ្ញុំឥឡូវខ្ញុំអត់រៀនទេលោកគ្រូសៅបណ្ណៃខ្ញុំចូលរៀនអស់ហើយខ្ញុំគាត់ចូលទៅបណ្ឌិតមើលខ្ញុំចូលទៅសាកមើលទៅខ្ញុំអាចទៅរួចអត់ចឹងណាទៅរួចបងខ្ញុំរៀនអត់ទេខ្ញុំចូលរៀនអស់ហើយខ្ជិលរៀនមើលឋានគ្រឹះយើងពីនេះទៅច្រើនខ្ញុំជឿថាបងប្អូនយើងទៅស្ដាប់នៅនោះគឺឆាប់យល់មែនតើឆាប់យល់ចាប់បានរឿងនេះមួយលោកគ្រូបានខ្ញុំជឿលោកគ្រូជួយរអវិជ្ជមានបញ្ញត្តិរបស់ខ្ញុំអាកន្លែងហ្នឹងខ្ញុំចាប់ទៅអត់ទាន់សើបបានថាចាំទៅមើលវីដេអូផ្សាយទៀតអូនៅក្នុងបរិឆាទី7ខ្ញុំចាស់គ្រូបរៀនបរិឆាទី7ខ្ញុំចាប់ខ្ញុំបញ្ញល់មិញវិជ្ជមានបញ្ញត្តិវិជ្ជមានបញ្ញត្តិហ្នឹងគ្រូរអវិជ្ជមានបញ្ញត្តិអវិជ្ជមានបញ្ញត្តិចាអូអត់បានទៅរៀនពីដើមអញ្ចឹងខ្ញុំនឹងពន្យល់ថាមិនឆាប់យល់ឥឡូវចេះហើយចាំខ្ញុំបាញ់ file ហ្នឹងឲ្យមើលហើយមើលហើយចាំខ្ញុំសួរវិញហ្នឹងបានយល់បងយល់វិញព្រោះតែហ្នឹងវាមានតែមួយហ្នឹងបងវាមាន3ចូលគ្រប់ខ្ញុំសុំមើលដែរហ្នឹងហើយហើយថាបងប្អូនទេសំបីតែអ្នកនៅរៀនថ្នាក់លោកគ្រូក៏ពេលខ្លះឆ្លាតត្រូវហើយវាដូចជាតែប្រទេងតែប្រទេងគ្នាយើងបាញ់ចាអត់ដាច់បាញ់ចាអត់ដាច់ស្រេចអ្វីជាបរមត្តអ្វីជាបញ្ញត្តិចង្កើបញ្ញត្តិជាបរមត្តបរមត្តជាបញ្ញត្តិណែវិញញ៉ាយអញ្ចឹងអញ្ចឹងបើសួរពាក្យកដាអញ្ចឹងខ្ញុំគិតថាគេយកអត់យល់ទេចាំមើលមានពេលយើងមើលសាដើមវិញបងមើលសាដើមបែបហ្នឹងវិញទៅមកសំណួរខ្ញុំយល់ទាំង3ទៅបាទសំណួរមិនអ្នកមិញមិញទៅពេលសំណួរហ្នឹងគេឆាឬមិនទេអស់ទៅណាខែមាន4យ៉ាងចាំរៀនឆ្លើយមួយគឺហេតុហេតុហេតុគឺអកុសលកុសលនៅអតិកតៈហេតុតែដល់ទី2បច្ច័យហេតុបច្ច័យហេតុហ្នឹងក្នុងសិភើម្ចាស់គ្រូបច្ច័យអឺបច្ច័យហេតុក្នុងសិភើម្ចាស់គ្រូដាក់ថាមហាពុទ្ធរូប4ជាហេតុហើយមហាពុទ្ធរូប4ជាបច្ច័យហើយខ្ញុំឆ្លងអញ្ចឹងមហាពុទ្ធរូប4ហ្នឹងជាហេតុផងជាបច្ច័យផងហ្នឹងវាជាបច្ច័យបណ្ណៈដែលវាកើតចេញពីហេតុជាផលរបស់ហេតុគេហៅថាបច្ច័យបណ្ណៈចាស់ណាស់ស្ដាប់ហ្នឹងមែនហ្នឹងគឺកើតអង្កើតជាងជាផលអាផលដែលកើតជាងជាហេតុគឺឲ្យឈ្មោះថាបច្ចយបណ្ណៈហើយក៏ហេតុហ្នឹងបច្ចយបណ្ណៈនៃហេតុរបស់វាទូនេះផ្ទាល់ក៏ដែរវាមានរឿងអូអ្នកមិញបានរៀនទេតើមិញអត់បានចូលផងលោកគ្រូអូតែមើលវីដេអូឡើងវិញតែអញ្ចឹងឆ្លើយក៏អត់យល់ដែរអត់រៀនហើយមកសួរកន្លែងអត់រៀនហ្នឹងពិបាកបញ្ចូលមកនឹងបញ្ចូលតាមហ្នឹងចាឥឡូវសូមមើលវីដេអូភាគទីម៉ានចាគ្រូបរៀនមើលវីដេអូគាត់យល់15លះចាំ15ទេតែមិនចាគ្រូចូលណាតែមិញអត់បង
ចូលចូលណែនទទួលចូលពី10ពី15ដល់មិញចូលម្សិលថ្ងៃបានអត់បាទណែសម្រាប់ថ្ងៃយើងសនួយចឡើយបាទមកដល់ខ្ញុំសួរថាចឹងមហាពុទ្ធរូបនឹងវាជាហេតុផងវាជាបច្ច័យផងមែនលោកគ្រូណែតោះអ្នកគ្រូសុខាឆ្លើយគ្រូសុខាសើអត់បានចូលរៀនទៀតខ្ញុំអត់បានដែរលោកគ្រូបាទពូពូជាលីជួយមើលណាពូបងសុខាបងអាណប់បងទាំងទៀតពូតារា4នាក់ហ្នឹងតាមមើលមកចូលគឺដាក់ខ្វែងខ្ញុំខ្ញុំចូលតាលោកគ្រូប៉ុន្តែជួនកាលម៉ោងហ្នឹងអត់បានស្ដាប់បានទេព្រោះយើងប្រធានថ្នាក់យើងធ្វើជាគំរូគេអត់មែនចូលចេញចូលចេញតាមបតីទឹកចិត្តញាតិញោមទេតែជាគំរូគេបាទវាជាហេតុវាជាហេតុមហាពុទ្ធរូប4វាជាហេតុឲ្យកើតឲ្យកើតឲ្យគេណែមិញមិញខ្ញុំសួរថាម៉េចសួរថាវាមហាពុទ្ធរូប4ហ្នឹងជាហេតុផងជាបច្ច័យផងឬទេហើយបើសិភើដាក់ប៉ុណ្ណាមិនដាក់ថាបច្ច័យហេតុហ្នឹងសំដៅលើមហាពុទ្ធរូប4ហ្នឹងវាជាហេតុផងវាជាបច្ច័យផងតែបច្ច័យហ្នឹងហេតុបច្ច័យយ៉ាងម៉េចក៏ចង់ក៏ឆ្ងល់ដែរណាបាទបើហេតុ6ក៏ដឹងហើយមិនសួរចេះហ្មងតែបើដែរដល់ពេលហេតុនៅក្នុងមហាពុទ្ធរូបហ្នឹងហើយហេតុដែរតែហេតុអីគេបាទជាហេតុហ្នឹងបើតាមខ្ញុំយល់មិនដឹងខុសត្រូវបើខុសជួយប្រាប់ដែរខ្ញុំចង់ចេះដែរចាហេតុហ្នឹងបានន័យថាមហាពុទ្ធរូបមហាពុទ្ធរូប4វាមានដីទឹកភ្លើងខ្យល់តតវ័យតេជោវាយោខ្ញុំនិយាយអត់ចេញទេគ្រូនិយាយចេញហើយចេញដូចអីតាចាឥឡូវនិយាយបន្តទៀតបន្តទៀតទេចាហ្នឹងហើយចង់និយាយថាឧទាហរណ៍ថាបើមិនលោកគ្រូខ្ញុំយល់ចេះឧទាហរណ៍ខ្ញុំស្ដាប់លោកចាស់គ្រូលោកយល់ថាឧទាហរណ៍ថាចក្ខុវិញ្ញាណចក្ខុវិញ្ញាណកើតអញ្ចឹងវាអត់មានហេតុទឹក6មែនតែហេតុទឹក6ហ្នឹងវាជាបច្ច័យឲ្យមានភ្នែកល្អឬក៏ភ្នែកមិនល្អហ្នឹងចាតែរបស់មហាពុទ្ធរូប4ខ្ញុំបញ្យល់អត់ចេញទេគ្រូដែរហ្នឹងអានឹងវាដូចខ្ញុំសូមជួយរួមផ្នែកហ្នឹងទីបានបាទសូមជួយលោកពូជាលីនឹងចេះហើយនឹងជួយចែកលេខណែអារម្មណ៍នៅស្រង់អវត្តមានហ្នឹងនៅវល់ពេញហ្នឹងទុកម្លាយសិនមកឆ្លើយធម៌មួយសិនយកបន់បាទចង់ចូលរួមកន្លែងបច្ច័យហេតុហ្នឹងមានន័យថាហេតុដែលជាបច្ច័យហេតុហ្នឹងមិនមែនដើរតួជាហេតុហ្នឹងគឺដើរតួជាបច្ច័យវាមិនមែនដើរតួជាតួហេតុទាំង6នោះទេចឹងយ៉ាងចឹងហើយដូចឧទាហរណ៍ដូចថាមហាពុទ្ធរូប4ហ្នឹងដែលលោកបញ្ញត្តិថាខណ្ឌហ្នឹងអាស្រ័យដោយមហាពុទ្ធរូប4ហ្នឹងដែលជាហេតុចឹងចង់បញ្ជាក់អញ្ចឹងណាហើយមួយទៀតដូចជាបញ្ញត្តិដោយវិញ្ញាណខណ្ឌហ្នឹងគឺអាស្រ័យដោយនាមរូបជាហេតុហ្នឹងលោកផងបញ្ជាក់អញ្ចឹងខ្ញុំចាប់បានប៉ុណ្្នឹងលោកគ្រូអរគុណដូចស្អីអញ្ចឹងលោកគ្រូអញ្ចឹងហេតុនៅក្នុងនេះមិនមែនហេតុទាំង6នឹងទេប៉ុន្តែហេតុហ្នឹងវាដល់ទៅជាកម្មវិញអញ្ចឹងលោកគ្រូអាហ្នឹងហ្នឹងហើយហ្នឹងហើយនៅក្នុងហ្នឹងចង់និយាយថាបើវាមិនមែនជាតួហេតុទាំង6អញ្ចឹងណាដូចជាមហាភូតរូប4ហ្នឹងមហាភូតតើតមានមហាភូតរូប4ហ្នឹងបាន
វាមានរូបខណ្ឌណារូបខណ្ឌហ្នឹងគឺអាស្រ័យដោយមានមហាភូតរូប4ហ្នឹងជាបច្ច័យអញ្ចឹងណាវាជាកម្មជ្រូកអញ្ចឹងហេតុឡើយហ្នឹងវាជាកម្មជ្រូកវិញអញ្ចឹងហ៎លោកគ្រូព្រោះអីមហាភូតរូប4ហ្នឹងខ្ញុំគុំទៅយល់ខ្ញុំទៅយល់វែងឆ្ងាយពេកខ្ញុំយល់ដល់ហ្នឹងអូបាត់ដែរអត់ទេយល់ឲ្យហ្នឹងបានត្រូវលោកចាស់ព្រោះអីគាត់ចង់សួរថាអឺវាមិនមែនជាហេតុតលតែវាជាហេតុប្រយោលអញ្ចឹងតើមានកម្មជ្ជរូបដែលកម្មជ្ជរូបហ្នឹងកើតមកពីហេតុមកពីអតីតហ្នឹងហើយតើជាអាស្រ័យឲ្យអឺចុះអាកម្មជ្ជរូបហ្នឹងវាកើតមកពីណាជាហេតុហ្នឹងឯងជាហេតុទាំង6ហ្នឹងឯងកម្មជ្ជរូបជាហេតុទាំង6ខ្ញុំចូលហេតុទាំង6ណាទៀតដែរបងសខាថ្ងៃនេះមកធေါ်ដែរហេតុ6ហ្នឹងនេះរូបធေါ်ចង់និយាយថាពីអតីតកាលមកជ្រូកអត់មានហេតុទាំង6ហ្នឹងទេព្រោះអីហេតុនៅក្នុងនេះតាមលោកពូតារាពយល់មិញហេតុហ្នឹងវាមិនមែនហេតុទាំង6ហ្នឹងទេអើវាគាត់ណាស់ថានៅក្នុងឧបរិមូលបណ្ណសកៈហ្នឹងលោកចំណែងថាបើមានភិក្ខុម្ដងសួរថាបើពិតព្រះអង្គដល់ចម្រើនអ្វីជាហេតុអ្វីជាបច្ច័យដែលធ្វើឲ្យរូបវេទនាសញ្ញាសង្ខារនឹងវាកើតមកទៅព្រះអង្គសម្ដែងថាមហាភូតរូបជាហេតុមហាភូតរូបជាបច្ច័យដែលនាំឲ្យបញ្ញត្តិនៅបាទានខណ្ឌនៅបញ្ញត្តិរូបវេទនាសញ្ញាសង្ខារនឹងដល់ដល់នាមរូបជាហេតុនាមរូបជាបច្ច័យទើបធ្វើឲ្យកើតនៅបញ្ញត្តិនាមខាបញ្ញត្តិវិញ្ញាណខណ្ឌនោះអានឹងលោកសំដែងតែហេតុវានៅត្រង់ហ្នឹងដែរខ្ញុំនៅលោកនៃមិញសុភីមែនថាចុះដែលយល់ពីហេតុនេះតើក្នុងមេរៀនយើងកំពុងតែរៀននេះយើងចង់រៀនពីហេតុមួយណាហេតុទាំង4ហ្នឹងមេរៀនដែលយើងទី1លោកគ្រូលេខ1មកកុំមកសួរមិញសុភីណាបងបងមិនបោះប្រយងឲ្យមើលគាត់ថាម៉េចជាការសំណួរហ្នឹងចង់ស្ទើរតែដឹងប្រកលបំណងអ៊ីនធឺណិតខ្ញុំនៃការសួរផោះខ្លួនយើងហ្នឹងសួរដើម្បីបានអីទៅដឹងគោបំណងផងអញ្ចឹងណាជាការសំណួរដែលសួរហ្នឹងមិនដឹងថាខ្លួនឯងយល់ពីអីផងអត់យល់ពីខ្លួនឯងដល់ពេលអ្នកឆ្លើយឆ្លើយមកវាអត់ត្រូវតែគាត់មិនចេះត្រូវដែរមួយម៉ោងនេះក៏ឆ្លើយមិនត្រូវដែរគាត់ចង់បានថាខ្ញុំចង់ជំរាបលោកគ្រូថាចេះខ្ញុំសួរហ្នឹងគឺខ្ញុំសួរនៅក្នុងមេរៀនខ្ញុំសួរថាមហាភូតរូប4ហ្នឹងវាជាហេតុផងវាជាបញ្ច័យផងតើអាដែលមហាភូតរូប4ជាហេតុហ្នឹងតើហេតុនៅក្នុងហេតុទាំង6ហ្នឹងឬមួយយ៉ាងម៉េចអត់ទេខ្ញុំចាហើយខ្ញុំគួរចឹងមិនមែនហេតុទាំង6ទេចាប៉ណ្ណឹងបានឆ្លើយចប់ចប់ហើយណាមិញប៉ណ្ណឹងហើយចាហ្នឹងខ្ញុំសួរកន្លែងហ្នឹងហើយចង់សួរកន្លែងហ្នឹងហើយមុនហ្នឹងខ្ញុំអ៊ីនធឺណិតវាខ្វល់ខ្វាយស្ដាប់អត់បានខ្ញុំមិនចេះសួរដើម្បីអានេះហេតុនៅក្នុងរូបធម៌ហើយដែលនាំឲ្យកើតមានខណ្ឌ5ហ្នឹងគឺមហាពុទ្ធរូប4ជាហេតុជាបច្ច័យតែហ្នឹងឯងមិញហេតុក្នុងនេះគេសំដៅទៅលើតាហេតុ6នៅក្នុងចិត្តសឹកហ្នឹងទេលោកភៈទោសៈលោកពុទ្ធរាគុំតាន់អាននិយាយរឿងហ្នឹងហេតុ6ដែលយើងនិយាយនេះគឺនៅក្នុងទី1ឯងពង្រៀននេះចូលដល់សហេតុកៈហេតុកៈនោះក្បាលដំបូងហ្នឹងចាស់គ្រូលោកបើកឆាមកដូចយើងបង្ហាញតួអញ្ចឹងណាអូលខោនយើងខ្ញុំចេញហើយនេះតួយៈតួភៈធនវងទិនកេសតួកូនអីសៃចៅអីសៃអីហើយបានឥឡូវយើងរៀនអំពី
ប្លែកភេនវងហើយគាត់ទៅសួរសួររឿងអីស្អីអ្ហ៎ឃើញហើយវាខុសហើយវាខុសសាច់រឿងយើងអញ្ចឹងអត់យល់ណាអញ្ចឹងបានថាខ្ញុំទៅស្ដាប់គ្រូសាវណ្ណៈបានដឹងថាពេលខ្លះគាត់ពិបាកបរៀនដែររៀនដែរដោយសារសាសួរអត់ត្រូវគោលដៅសួរក្រៅមេរៀនសួរអាមេរៀននៅក្រមកនោះឆ្ងាយអញ្ចឹងទៅចឹងកាលអ្នកសួរហ្នឹងមិនដឹងអំពីគោលបំណងនៃការសួររបស់ខ្លួនឯងទៀតអ្នកសួរចង់បានអីសួរដីសួរទឹកខ្ញុសួំរភ្លើងនេះសួរខ្យល់អីអញ្ចឹងណាខ្ញុំចង់ជំរាបលោកគ្រូថាចេះខ្ញុំសួរនេះហ่ะគឺម្ចាស់គ្រូយើងមិនបង្រៀនយើងហេតុមាន6គឺលោហៈហេតុសោហៈហេតុមោហៈហេតុអលោរៈហេតុអតោសហេតុហើយនឹងអមោហៈហេតុមិនសួរចឹងដល់បន្ទាប់មកម្ចាស់គ្រូមានទៀតថាហេតុវាមាន4យ៉ាងទី1ហ្នឹងហេតុហ្នឹងគឺអកុសលកុសលនិងអព្យាកតៈហេតុតែដល់ទី2នេះដែលខ្ញុំឆ្ងល់ហ្នឹងបច្ចយៈហេតុហ្នឹងមហាភូតរូប4ជាហេតុនិងមហាភូតរូប4ជាបច្ច័យអញ្ចឹងមកខ្ញុំចង់សួរថាតើមហាភូតរូប4ជាហេតុហ្នឹងគឺហេតុនៅក្នុងអ6ហ្នឹងឬយ៉ាងម៉េចនេះគោកំណត់ឲ្យខ្ញុំចង់សួរខ្ញុំចង់សួរអញ្ចឹងខ្ញុំអត់មានសួរអីក្រៅវាឆ្ងាយទៅក្នុងណាខ្ញុំសួរក្នុងមេរៀនហ្នឹងអានឹងឯងបានថានេះគាត់ណលោកឲ្យស្គាល់តួទេឲ្យស្គាល់តួថានៅក្នុងមេរៀនហេតុដែលលោកត្រូវបរៀនខាងមុខនោះវាមិនមែនមានតែហេតុហ្នឹងមួយទេមានហេតុផ្សេងទៀតមានហេតុតុហេតុតុមានបច្ចយៈហេតុមានដល់4នោះហើយនៅក្នុង4ហ្នឹងយើងឃើញហើយតានៅក្នុងហ្នឹងមិនគេខុសខុសគ្នាទាំងអស់ថាហេតុខុសគ្នាទាំងអស់ផ្សេងផ្សេងគ្នាហើយបច្ចយៈហេតុហ្នឹងគឺតតងជាមួយនឹងរូបធម៌នោះទេតែជាហេតុប៉ុណ្្នឹងឯងនេះចឹងចម្លើយមហាពុទ្ធរូបគួនជាហេតុហ្នឹងមិនមែនហេតុទាំង6នោះទេអញ្ចឹងឯងលោកគ្រូហ៎ថាមិនមែនទេអាហ្នឹងតួទេអញ្ចឹងតួអីទេហើយលក្ខណៈវងហ្នឹងទី1អទី2ហ្នឹងពីនកេសរហើយទី3ហ្នឹងតាចៅអីសីរាជាអីចឹងទៅផ្សេងគ្នាអញ្ចឹងចាហើយបានចូលទៅដល់ការរៀនអំពីលក្ខណៈវងចូលហើយនេះចិត្តតែជាពីរប្រភេទអីទៅដល់ប៉ុណ្្នឹងទេណាបាទហើយចឹងយើងសំគួរតាមការវេលាប៉ុណ្្នឹងហើយចាលោកគ្រូសំប្រាប់គាត់ចាហើយទាំង6ហ្នឹងមានលោភៈតោសៈមោហៈអលោភៈអតោសៈអមោហៈក្រៅពីហ្នឹងមិនមែនជាហេតុទាំង6ហ្នឹងទេចាអរគុណលោកគ្រូចឹងអរគុណអរគុណហ្នឹងហើយបាទគឺក្រៅពីហ្នឹងមានហេតុផ្សេងទៀតឧទាហរណ៍ដូចជាយើងនិយាយមិញអញ្ចឹងចាក់ខុសវិញ្ញាណកើតគឺមានហេតុអត់មានទេបានមានហេតុទេមានលោកគ្រូមានហេតុ6ហ្នឹងទេមានហេតុរបស់វាទៀតណាបាទថាបានយ៉ាងដែរកាត់ប្រសពវិញ្ញាណហ៎4 4យ៉ាងហើយត្រូវមានអីខ្លះត្រូវមានភ្នែកចក្ខុប្រសាទនៅល្អមានពលឺអាឡោកៈអីអីចឹងទៅបាទតែมันមានហេតុ6ហ្នឹងទៅទេចូលរួមជាមួយទេអញ្ចឹងបានថានៅក្នុងពេលរៀនហ្នឹងបងប្អូនត្រូវស្ដាប់បងគ្រូមួយម៉ាត់មួយម៉ាត់ដែលលោកបញ្យលនៅក្នុងអាចចេញចំណេះផងលោកហ្នឹងគឺលោកចង់និយាយលើអីសំដៅលើអីកុំឲ្យយើងច្រឡំចង្ការលោកនិយាយពីគោឯងប៉ុន្តែយើងស្ដាប់វិញយើងគិតថាលោកនិយាយពីកបៃអូកបៃហ្នឹងកបៃហ្នឹងគាត់ជាកបៃហ្មងហើយកបៃដល់សួរលោកម្ចាស់គ្រូអាកបៃហ្នឹងមិនស្នែងមួយថ្ងៃពីរណែវាខុសសាច់រឿងលោកនិយាយអញ្ចឹងណាអញ្ចឹងបានយើងត្រូវតែស្ដាប់បាទហើយឆ្ងល់ទៅតែសួរបានសួរចាំមេរៀនផងណាខ្ញុំសួរឲ្យបែកខុសពីបែបដែលយើងរៀនហ្នឹងហើយ
ចឹងយើងសំគាល់ការវេលាប៉ុណ្្នឹងឯងហើយជម្រាបជូនបងប្អូនថានៅក្នុងថ្នាក់យើងមានប្រធានថ្នាក់3រូបហើយយើងកំពុងបែងចែកតុបជា3ងាយស្រួលបងប្អូនយើងចូលណាប៉ុន្តែខ្ញុំគិតថាអ្នកដែលពិបាកនៅតែពិបាកអញ្ចឹងតែបើអ្នកដែលដឹងគាត់យល់ថាស្រួលវិញស្រួលមិនយើងមានបន្ទប់មួយគឺទូទៅទាំងអស់បងប្អូនចូលសួរចូលឆ្លើយឆ្ងល់នៅនឹងបានតុបទូទៅណាដែលមានលោកពូប៉ាក់ជេលីជាអ្នកគ្រប់គ្រងនៅក្នុងបន្ទប់ហ្នឹងខ្ញុំដាក់ទាំងឈ្មោះអ្នកកាន់បន្ទប់ទៀតហើយលោកបងប្អូនច្រឡំដឹងថាបន្ទប់ណាបន្ទប់ណាអញ្ចឹងលោកគ្រូដៃសេវាបាទអត់លឺទេលោកគ្រូអើយមែននេះគាត់ច្រឡំបាត់មញូតទេនោះមញូតគាត់បាត់ទៅអូជាស្រ័យលោកគ្រូច្រឡំបាត់ខ្លួនឯងចិច្ចអានេះវះកខ្លួនឯងហ្នឹងហើយខ្ញុំបន្ទប់ហ្នឹងគឺថាមាន4ណាបងប្អូនហើយខ្ញុំចង់ជម្រាបប្រាប់ហ្នឹងគឺថាបន្ទប់ទូទៅមានលោកពូជាលីកាន់កាប់បន្ទប់ហ្នឹងគឺវត្តមានបងប្អូនតម្លាក់ចូលនឹងសូមច្បាប់ក៏តម្លាក់ចូលនឹងលਿੰងចូលរៀនក៏តម្លាក់ចូលនឹងដែរសូមស្គាល់តែពេលចូលរៀនចូលបន្ទប់មួយណាគឺបន្ទប់ទូទៅក្នុងបកណ្ណកៈប៉ជីលីឃើញអូនមើលឃើញទេបាទបើក Telegram មិញឆៃប៉ានីឃើញអត់ឃើញលោកគ្រូឃើញយីម៉ាឃើញនៅយីម៉ាឃើញលោកគ្រូអូតែយីម៉ាឃើញបានហើយបានហើយចូលបានហើយអញ្ចឹងបានចូលមកបន្ទប់គ្រូអឺបងហេងសួរថាមេរៀនបាញ់ទៅណាលោកគ្រូមេរៀនគឺបងកែមនីអ្នកកានអ្នកបន្ទប់ឯកសារមេរៀនពេលបងឯងថតហើយបងបាញ់ចូលបន្ទប់ឯកសារមេរៀនបងខុនកែមនីហ្នឹងទៅណាបាទតលាចូលហ្នឹងទៅស្លឹកទៅហើយបងប្អូនដតៃទៀតហាមតសេហាមញ៉ៃញ៉ៃចូលបន្ទប់ហ្នឹងទុំហ្នឹងទុកតែមេរៀនសតដូចថាតែមិនថាមិញខ្ញុំរវល់ស្អុយទឹកផ្កាមិនបានចូលរៀនសូមចូលមើលមេរៀនសិនចូលមើលនឹងតែអញ្ចឹងណាបាទគឺមានតលាក់ចូលហ្នឹងហើយហើយបងខុនកែវនេះនឹងព្យាយាមសង្ខេបមេរៀនបន្ថែមនៅលើហ្នឹងរីឯបន្ទប់សនួយចឡោយនេះមកបងជុនហេងដូបន្ទប់បងដាក់ចូលបន្ទប់មេរៀនវិញនេះស្លាយបងឯងតលាក់ហ្នឹងណាបងតលាក់ដល់2បានហើយគឺសនួយនឹងចម្លើយត្រូវទៅនេះតលាក់ត្រូវនេះសត្វទី1ទី2ទី3ក៏តលាក់អស់ល្អមែនដែរបងប្អូនចូលមើលទៅមានសំណួរចម្លើយហើយចង្ការបងចង់ដាក់សំណួរដាក់អីបងដាក់ហ្នឹងទៅបងជឿហេងថាសួររំលឹកមេរៀនបងប្អូនយើងអីបងបានបងប្អូនចូលឆ្លើយក្នុងហ្នឹងទៅណាបាទអញ្ចឹងវាមានតែ3បន្ទប់ហ្នឹងទេมันពិបាកវែងទេតុបទូទៅតុបមេរៀនតុបសំណួរចម្លើយបាទអ្នកកាន់កាប់គឺគាត់ទាំង3អ្នកហ្នឹងខ្ញុំដាក់ឈ្មោះនៅកន្លែងហ្នឹងគឺម្ចាស់បន្ទប់ហ្នឹងហើយគេសុំម្ចាស់គេផងម្ចាស់គេអត់ឲ្យចូលបន្ទប់គេនឹងប៉ុណ្្នឹងឯងណាបងប្អូនណាបាទលោកគ្រូបន្ទប់ហ្នឹងដូចជាសុំតោះខ្ញុំសុំបញ្ចប់មិញតែលោកគ្រូបញ្យល់រឿងបន្ទប់ហ្នឹងបន្តិចតាមបတ်បន្ទប់ទូចទូចហ្នឹងវាគ្រាន់ជាកូនបន្ទប់នៃបន្ទប់ធំឯងអញ្ចឹងអ្នកដែលនៅក្នុងបន្ទប់ធំគឺក៏មើលឃើញបន្ទប់ទូចទាំងអស់ហ្នឹងដែរมันចាំបាច់ស្គមហ្នឹងទេគឺគាត់អាចមើលឃើញទាំងអស់អ្វីដែលមានក្នុងបន្ទប់ទូចទូចហ្នឹងគឺគាត់ឃើញដូចគ្នានៅបន្ទប់ធំចា៎បងមនីគាត់ចំណោះដូចខ្ញុំដែរ
មកចង់អូនហេងប្រកាសតាំងពីរុនចមកអូនមនីចមកអូនហូមកតាតាតាចេញមិញឆែវ៉ានីមានចងល់អីជើញសុំសួរថាបច្ច័យនៅក្នុងហ្នឹងអាចចាត់ជាផលអីបានដែរអត់លោករុនបច្ច័យជាផលណាទៀតដែរលោកព្រះអស់ម៉ោងសួរមេរៀនហើយម៉ោងនេះគឺម៉ោងប្រជុំសួរឬបន្ទប់តួបច្ច័យចាត់ទុកជាផលអីណាទៀតនេះមិញយ៉ាងអីខ្ញុំលើកដៃយូរយ៉ាងហើយលោកគ្រូអត់ហៅនេះមិញអត់សុំគេសួរហ្នឹងហើយគាត់មិញសុភីទេចិត្តបោកបាត់ហើយអរគុណអញ្ចឹងបន្ទប់ហ្នឹងមានតែប៉ុណ្្នឹងណាបងប្អូនទាំងអស់គ្នាដើម្បីយើងសម្រួលការងារអ្នកដែលគាត់ជួយយើងផងដើម្បីសម្រួលការងារបងប្អូនយើងចូលមើលផងបន្ទប់នេះមានតែមួយដដែលប្រកណ្ណកៈហ្នឹងប៉ុន្តែពេលបងប្អូនចុចចូលប៉ុចមានបន្ទប់តូចតូច3ទៀតសម្រាប់បែងចែកការងារនៅក្នុងហ្នឹងបងប្អូនចង់មើលមេរៀនចូលទៅមើលបន្ទប់មេរៀនចង់មើលសំណួរចម្លើយទៅមើលបន្ទប់សំណួរចម្លើយវាអត់ពិបាករកាលមុនយើងដាក់បន្ទប់តែមួយហ៎អាសំណួរចម្លើយក៏នៅហ្នឹងអាលីងក៏នៅហ្នឹងកលវត្តមានក៏នៅហ្នឹងដល់ពេលវត្តមានមកទៅបាត់មេរៀនបាត់ទៅរកមេរៀនហ្នឹងនៅណាបងប្អូនតើដល់នេះយើងដកស្រង់មកបន្ទប់ទុយទុយចេះបងប្អូនមេរៀននៅនឹងទាំងអស់ថ្ងៃក្រោយយើងឈប់រៀនក៏ដោយក៏យើងមកមើលនៅបន្ទប់ហ្នឹងមេរៀននៅហ្នឹងឯងអត់ទៅណាទេពួកខ្ញុំអត់លុបចេញទេលើកលែងតែ Telegram វាបិទឈប់ដំណើរការវាឈប់រុស៊ីទៀតអាហ្នឹងបានវាបាត់មេរៀនហ្នឹងតោះនេះទាំងអស់គ្នាអញ្ចឹងតោះលោកគ្រូតោះលោកគ្រូតោះលោកគ្រូអរគុណលោកគ្រូអញ្ចឹងយើងសូមបញ្ចប់កម្មវិធីអូវត្តមានលក្ខចូលទុកទុកណាវិញអត់ទេញ៉ៃមួយថ្ងៃមកគូវត្តមានតែបន្ទប់ណាបន្ទប់ទូទៅលោកពូបន្ទប់ប៉ាជេលីមានឈ្មោះគាត់អញជើញបងសូយ៉ាសន្លេចណាបងសាធុសាធុសាធុកូនកូនសូមគ្រប់អរគុណលោកគ្រូហើយគណៈនេះក៏សូមគ្រប់អញ្ជើញលោកគ្រូអ្នកគ្រូរៀមច្បងធម្មកល្យានមិត្តលើកហាត់ប្រណមគុំអញ្ជលីអ្នកមកសក្ការសូមកមាទូបកម្មវិធីសិក្សាព្រះធម៌រួចចម្ពោះព្រះគុណព្រះពុទ្ធព្រះគុណព្រះធម៌ព្រះគុណព្រះសង្ឃដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតលើលោកពុទ្ធេយោខលិតោតោសោពុទ្ធោខមៈតុតាំងមៈមៀងធម្មេយោខលិតោតោសោធម្មោខមៈតុតាំងមៈមៀងសង្ឃេយោខលិតោតោសោសង្ឃោខមៈតុតាំងមៈមៀងទុក្ខបត្តាចនិតទុក្ខាបយបត្តាចនិភយាសោកបត្តាចនិសោកាហោនតុសពេបិបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសក្តិទុកសូមឲ្យជាសត្វបាត់សក្តិទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសក្តិសោកសូមឲ្យជាសត្វបាត់សក្តិសោកទៅហោងទេវាកត់ឆ្វានិវេតយងសពេលោកមហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញាំងភោជនាំងសពេលៈផន្តុមមៈចេតសាតិព្រះសក្យមនីសម្ពុតត្រង់ត្រាស់ថាណដ្ឋិសន្តិបរង្គសុខังពុំមានសក្តិសោកដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមមហាកុសលដែលកើតមាននៅក្នុងពេលនេះសូមជាបច្ច័យដល់ធម្មញាតធម្មមិត្តបានរួចចាក់ផុតទុកគំបីឃ្លៀងឃ្លាតដោយប្រការៈដ៏តៃឡើយសូមអនុមោទនាសាធុសាធុសាធុគេលោកគ្រូសម្រាប់លោកមិត្តក្រុមទាំងអស់សាធុជម្រាបលោកគ្រូ